my mate, come rein. Come rein. សួស្តីបងប្អូនក្នុងបណ្ដាញ Facebook ខ្ញុំម៉ៃក្មេងនឹងកុំវិសាមិញសុំប្រទេសអាបុំបន្តិចណាសូម៉ៃក្មេងឲ្យខ្ញុំចាក់ឬយ៉ាងម៉េចចាក់សលេងអាតាហ្នឹងណាសួស្តីបងប្អូនក្នុងបណ្ដាញជួយ Share វីដេអូនេះផងដើម្បីឲ្យវីដេអូនេះឮទៅដល់អាតាខ្ញុំឥឡូវយើងលេងដាក់ឈ្មោះអាតាខ្ញុំហើយដាក់ឈ្មោះអាតាខ្មោចអាតាខ្មោចព្រោះចេញសលេងមកខ្មោចអត់ចូលសាច់កាយសោះអត់ទេម៉ៃថាខ្មុំទេខ្មុំមានការសាមគ្គីគ្នាល្អណាវាឈ្មោះមុំសំណងដោអានេះមែនមុំសំណងដោអាសនៈហ្នឹងហើយហើយវាអាសនៈអត់ទេសាវីដេអូនេះផងចាដើម្បីឲ្យអាតាខ្មុំពួតជ្រូកនោះវាឮផងចំណៃថោកវាក្បាច់ចាស់ទីងាប់ទៅវិញហ្នឹងនិយាយប្លុកប្លាស់ពេញទាំងសក់ចោលហីបើថាខ្លួនណាចាតបាសំខាន់ទាំងកដៅជំរាបសួរចាគណៈសង្ឃប្រាក់ថ្វាយបង្គំព្រះតេជគុណគ្រប់ព្រះអង្គនៅទូទាំងពិភពលោកទូគង់នៅទីណាក៏ដោយជំរាបសួរបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់គ្នានៅគ្រប់ទិសទីហើយថ្ងៃនេះដែរគឺជាទិវានៃសិទ្ធិស្ត្រីសូមជូនពរស្ត្រីទាំងអស់នៅលើពិភពលោកនេះមិនថាជាតិសាសន៍ណាទេសូមជួបតែសំណាងល្អក្នុងជីវិតមិនមែនជាថ្ងៃសិទ្ធិស្រីស្រីថ្ងៃនេះគឺជាទិវានៃការរំលឹកឡើងដែរស្ត្រីទាមទារបាននូវសិទ្ធិណាសិទ្ធិសេរីភាពក្នុងការបញ្ចេញសមត្ថភាពនៅក្នុងសង្គមនៃការរស់នៅអញ្ចឹងសូមជូនពរស្ត្រីយើងសូមមានសុខភាពល្អទាំងអស់គ្នាជួបតែសំណាងល្អក្នុងជីវិតឈ្នះអស់រាល់ការហៅថាទៅប៉ុនប៉ងរំលោភយាយីអីសូមឲ្យជាឆ្ងាយកុំឲ្យនៅក្បែរស្ត្រីយើងហើយក៏ជូនពរបរោះទាំងអស់សូមឲ្យមានមេត្តាធម៌ដល់ស្ត្រីផងកុំធ្វើបាបចិត្តស្ត្រីសូមកុំធ្វើបាបប្រពន្ធកូនកុំបំផ្លាញទឹកចិត្តប្រពន្ធកូនពិសេសគឺបរោះស្រុកខ្មែរអរគុណច្រើនចា៎អូខេអូយសួស្តីលោកតាសង្គ្រាមចាសួស្តីអូយសួស្តីទាំងអស់គ្នាចៅលោកទីលោកតាអើយចៅលោកបុកលហុងបាត់តបងនេះចាមកផ្វាអ៊ំចាសួស្តីបងប្អូនអរគុណសង្ឃឹមថាថ្ងៃនេះខ្ញុំមិនទៅមកធ្វើការទេប៉ុន្តែឈឺពេកទៅបីខែក្រោយឈឺឱកាសហើយសារបានស្ដាប់វីដេអូរបស់អាសនៈសំណងដោឈ្មោះវាថាអាសនៈសំណងដោខ្ញុំសុំដោឈ្មោះវាណាគុំមិនមានតម្លៃស្មើនឹងខ្មុំឈ្មោះវាអាសនៈសំណងដោដោព្រោះអាឈ្មោះនឹងព្រោះនេះអូណាបានចូលស្រួលចឹងអឺខ្ញុំទៅនឹងមើលចាខ្ញុំទៅនឹងមើលអញទៅនឹងស្ដាប់វាសម្ភារជាមួយនឹងលោកតាន់សារដានិយាយអំពីលទ្ធិប្រជាធិបតេយ្យនៅស្រុកខ្មែរហើយបុគ្គលចៅមសៀតនេះណាបុគ្គលចៅមសៀតនេះបានប្រមាថបើងាយទៅលើសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋខ្មែរយើងវាគឺជាជនថោកទាបណាកំពុងតែដើម្បីផលប្រយោជន៍ដើម្បីតែឆ្អឹងមួយដុំដែលហ៊ុនសែនគប់កង្វក់ឲ្យវាជក់ហ្នឹងណាវាចេញមកការពារនៅជំនុំងងខ្លៅនេះហើយវាមើងងាយប្រជាពលរដ្ឋខ្មែរថាប្រជាពលរដ្ឋខ្មែរហ្នឹងងងខ្លៅឆោតដូចវាអញ្ចឹងប៉ុន្តែប្រជាពលរដ្ឋខ្មែរមិនមែនជាមនុស្សងងខ្លៅទេប្រជាពលរដ្ឋខ្មែរមានការយល់ដឹងពីលទ្ធិប្រជាធិបតេយ្យបានច្បាស់លាស់ណាស់មិនបំភ្លឺល្ងើពោតឆ្នាស់ដោយអាកញ្ចាស់អឺសំណក់សំណងដោឯងហ្នឹងទេនឹងសូមផ្ដាំផ្ញើទៅអាឈួតនឹងវិញអេរៀបសួរបងស្រីសុំបងសុស្ដីសៀមសំណប់ចិត្តបងចាសសួស្ដីចាសសួស្ដី
សួស្តីសួស្តីសួស្តីចាសួស្តីវត្តនគររាជតែនចាសួស្តីចាឥឡូវមើលកូនម៉ែចាក់វីដេអូនឹងចាក់សំឡេងនឹងទីកូនម៉ែចង់ឆ្លើយតបជាមួយមួយអត្តមកសំងដងនឹងមិនមិនចាក់ឬខ្ញុំចាក់អូខេហើយ problem អត់ទេកូនម៉ែចាក់ទៅយើងចាក់មួយកណាត់ឆ្លើយមួយកណាត់ណាចាក់មួយកណាត់ឆ្លើយមួយកណាត់ខ្ញុំសុំទោសណាបងប្អូនពេលនេះខ្ញុំចង់និយាយសាច់ការខ្ញុំអត់មានមកនិយាយលេងសើចទេព្រោះវាជាកំហឹងកូនខ្មែរដែលត្រូវអាជុនគម្រោះអសនៈសំណងដោចេញមកឌីលប្រមាថហ្នឹងណាដូច្នេះហើយខ្ញុំសុំទោសណាកុំយកពាក្យលេងសើចមកនិយាយជាមួយខ្ញុំអីវាមិនមែនជាការលេងសើចក៏មិនមែនជាការសប្បាយដែរអូម៉ៃម៉ៃឆេះអ៊ីសេហើយនៅស្គាមអូស្ដាប់តាសំងដោឆេះហើយយើងជឿចាប់ណាយើងពិតជាមានការជឿចាប់មែនអូជឿទេលឺគឺខ្លាំងហ៎លឺអត់ចាក់ពីដើមប៉ុណ្ណាចាក់ពីដើមមកណាចាក់ពីដើមបាទលោកមុនសំណងដូលោកនៅមិនទាន់ឆ្លើយនៅសំណួររបស់ខ្ញុំដែលបានដាក់ទៅលោកអំពីបញ្ហាដែលលោកធ្លាប់តែជំរុញឲ្យមានប្រជាធិបតេយ្យជំរុញឲ្យមានការគោរពសិទ្ធិមនុស្សជំរុញឲ្យមានប្រព័ន្ធផ្សព្វផ្សាយឯករាជ្យតែប៉ុន្តែក៏មានការលើកឡើងថាមានការខ្លាញ់នៅប្រជាធិបតេយ្យការលាយបក្សសង្គ្រោះជាតិនិងការបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យការធ្វើទុកបុកម្នេញអ្នកសារព័ត៌មានឯទាំងអស់ហ្នឹងជួយសមិទ្ធផលចុងក្រោយនេះតើលោកមានការសោកស្ដាយដែរទេចំពោះកិច្ចការដែលលោកខំធ្វើកន្លងមកហ្នឹងបាទខ្ញុំអត់សោកស្ដាយអ្វីទាំងអស់អ្វីដែលលោកហ៊ុនសែនប្រកាសពីជននឹងរំលាយគណៈបកសង្គមជាតិគឺសំមុខប្រកាសសង្គមជាតិសំមុខនឹងលោកហ៊ុនសែនមានអនុគ្រោះបើខ្ញុំលួងជាងនឹងទៀតពីព្រោះបាត់ទីគុនម៉ែពួកយើងមិនស្ដាប់ទេស្ដាប់បដាឆ្លើយតបបដាចុះយេឥឡូវចេះខ្ញុំសូមឆ្លើយតបទៅសំណក់សំណងដោអាសត្វសំណក់សំណងដោគណៈបកសង្គ្រោះជាតិគឺជាគណៈបកមួយកើតចេញពីឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរហើយគណៈបកសង្គ្រោះជាតិតំណាងឲ្យឆន្ទៈពលរដ្ឋខ្មែរដូច្នេះហើយស្ដាប់ឲ្យច្បាស់ណាអាសំណក់សំណងដោកញ្ចាស់ណាឯងកំពុងតែជួយនិយាយការពារឆ្អឹងឲ្យអាសត្វដេរឆានដែលកំពុងតែសម្លាប់ជាតិខ្មែរកំពុងធ្វើជាឆ្កែបំរើបរទេសគឺអាយ៉ងយួនតើគណៈបកបោះអាសនៈសំណងដោឯងដែលបោះឆ្នោតកន្លងទៅបានប្រមាណសម្លេងណាយចង់សួរចេះអាសនៈសំណងដោអាឆ្កែអង្គេស៊ីអាឆ្កែអាវ៉ាសៃអាឆ្កែគ្មានគោលដៅឯងកំពុងតែនិយាយណាឯងកំពុងមើងងាយពលរដ្ឋខ្មែរនៅពេលដែរណាជនក្បត់ជាតិបានបំផ្លាញខំតាក់ខ្មែរខ្មែរមានការឈឺចាប់ណាស់ខ្មែរកលានគរប៉ុន្តែអាសនៈសំណងដោឯងកំពុងចេញមកព្រោះដៃដើម្បីតែផុតប្រយ័ត្នបន្តិចបន្តួចដាក់ឯងមានណាដាក់ឯងទទួលយកបានកុំភ្លេចខ្លួនណាអាសនៈសំណងដោតាអាកញ្ចាស់ឯងនិយាយភ្លេចខ្លួនណាប្រយ័ត្នប្រយ័ត្នហ៊ុនសែនចាប់ក្បាលអាកញ្ចាស់មកដល់លខិលខាឯងបោះចូលគុកហើយប្រយ័ត្នងាប់ទាំងវេចំណាស់ជរានៅក្នុងគុកនឹងផ្ដាំផ្ញើតាកញ្ចាស់ណាអាសនៈសំណងដោឯងផងស្រាប់ឲ្យបាននិយាយខ្លួនណាទុកសិនទុកសិនអញ្ចឹងអត់បានខនសិនត្រៀតអត់បានខនសិនត្រៀតໄວអាតាខ្មុំឯងដាក់ទីសិនចាហោះតាទៀតឯងអត់ចាប់ទេតំតតពីគេសិនអត់តំចាប់ទេ
ចាំប្រាប់វាចេះទៀតវាបាននិយាយថាសំមុខសំមុខអាក្តៅលងញ័រសាច់មិញស្ដាប់មិញញ៉ាំបាយចង់ចូលទេណាស្ដាប់មិញញ៉ាំបាយចង់ចូលទេគឺតាអាជុនខោកទៀតនេះតាំងពីវាបង្កើតសបុកមុំរហូតវាបង្កើតគណបកគឺវាមិនដឹងថាវាមានអីនិយាយថាសតិសម្បញ្ញៈឬក៏មានឆន្ទៈណាចង់ជួយប្រជាពលរដ្ឋខ្មែរចង់ជួយជាតិខ្មែរទេគឺវាធ្វើអ្វីៗគ្រប់បែបយ៉ាងដើម្បីតែផលប្រយោជន៍ដើម្បីតែលៀបសការៈដើម្បីតែបនស័កដោយពីការដែលវាបង្កើតរដ្ឋយោនោះវាដើរបោកលុយគេណាវាដើរបោកលុយគេថាវាទៅជួយអ្នកនេះនោះវាជួយតិចតួចតែវាយកលុយធ្វើមានបានខ្លួនឯងហើយវាធ្វើបាបបុគ្គលិកអ្នកធ្វើការនៅកន្លែងវិសុហ្នឹងអត់បើកប្រាក់ខែបើកឲ្យអាកញ្ចាស់នេះណាបើបោកលុយគេគ្រប់កន្លែងប្រវត្តិវាណាគេវិថាវាគេវិថាវាជួយពលរដ្ឋតែតាមពិតវាមិនជួយណាបើយកតែឈ្មោះគេគេចូលគេមូលគេក្រៅទេវាវិថាវាឈ្មោះវាថោកទៀតណាកញ្ចាស់ហ្នឹងណាអាសនៈសំណងដូហ្នឹងហើយវាថាសំមុខអានេះវាកំពុងតែសម្លាប់ឆន្ទៈខ្មែរវាកំពុងចូលរួមសម្លាប់ឆន្ទៈខ្មែរវាកំពុងមើងងាយពលរដ្ឋខ្មែរហើយវាថាហ៊ុនសែននៅមានចិត្តមេត្តាធម៌បើសិនជាវាទៀតលើសហ្នឹងពួកនេះវាមានចិត្តចេរឆានណាអាថោកភ្លឹមនេះវាមានចិត្តចេរឆានជាដេរឆានសម្រាប់ការដែលខ្មែរមានវាស្មារតីអាក្រក់ណាត្រូវដែលប្រជាពលរដ្ឋខ្មែរលោកយល់ដឹងយ៉ាងច្បាស់លាស់នៅពេលដែលវាបង្កើតគណៈបកលោកមិនបោះឆ្នោតឲ្យអាដេរឆានមួយហ្នឹងណាអាសនៈសំណងដោអាជនថោកទៀតសំមុខអាសនៈសំណងដោឯងហេតុដែលប្រជាពលរដ្ឋមិនបោះឆ្នោតឲ្យសំមុខចាំប្រាប់តែនេះចាំប្រាប់តាឃុំចេគណៈបកសង្គ្រោះជាតិណាគឺជាគណៈបករបស់ពលរដ្ឋខ្មែរហើយតែពេលណាគេរំលាយចោលគឺមិនមែនសំមុខលោកសំរាំងស៊ីទេគឺសំមុខពលរដ្ឋខ្មែរនោះដែលគេមានជំនឿដែលគេទុកចិត្តគេចង់មានការផ្លាស់ប្ដូរនោះអាចចុកក្អួតចាក់ឲ្យមានដឹងខ្យល់ស្អីអញ្ចឹងហ្នឹងហើយគណៈបកវាខ្មុំហៅកូនម៉ែកុំហៅវាថាខ្មុំមានការរួបរួមល្អណាស់ឈ្មោះវាអាសនៈសំណងដោហ្នឹងហើយហៅអាសនៈបានព្រោះហ្នឹងវាការពារណាយអាសនៈអាសនៈពួកអានោះវាសាប់ខែគឺវាជាឆ្កែជីវាឆ្កែវាចាញ់មកការពារអាចអង្គគេបោះឲ្យហើយឆ្អឹងហ្នឹងស្រួមស្រួលណាគេកងខ្សែទៀតឆ្អឹងហ្នឹងតាំងគៀមស្រួមស្រួលគេឆក់បុកចេញពីមាត់ទៀតស្អីឧត្តមក្រុមប្រឹក្សាគោក្រោលយ៉ាឥឡូវស្ដាប់អាតាឃុំទៀតជំរាបសួរបងកញ្ញាប៊ុនបងជំរាបសួរសួស្ដីលារីគៀនទៅធូរចម្លើយសពរាស៊ីដកពាក្យនឹងចុះអានឹងទី1ទី2មិនសុខមិនសັບទៅចាញ់បោកលោកហ៊ុនសែនហើយខ្ញុំនិយាយថាចាញ់បោកលោកហ៊ុនសែនខ្ញុំមិនដែលសរសើរអ្នកដែលចាញ់បោកគេទេខ្ញុំសរសើរអ្នកដែលបកកែបោកគេអ្នកនយោបាយគេត្រូវឃើញចាំហើយអត់ទេហេតុអីបានវាសរសើរអាអ្នកដែលបោកគេបានវាមិនជួយអ្នកដែលត្រូវគេបោកហ៎ដោយសារវាជាចរិតពិតរបស់វាជាសារធាតុពិតរបស់វាព្រោះវាមានសារធាតុវាមានចរិតពិតរបស់វាសន្តានរបស់វាគឺដើរបោកប្រាស់គេវាដើរបោកគេច្រើនណាស់ពិសេសលួយបងប្អូនប្រជាប្រដ្ឋខ្មែរនៅក្រៅប្រទេសនៅពេលដែលវាបោកវិសុសបុកឃុំនឹងណាអាសនៈសំណងដូនេះវាបោកលួយគេច្រើនណាស់ដូច្នេះហើយវាតែងគាំទ្រមនុស្សអាក្រក់មនុស្សដែលបោកប្រាស់គេដោយសារវាជាចរិតវាជាសន្តានរបស់វាអានឹងគឺហេតុផលអញ្ចឹងចង់ប្រាប់អញ្ចឹងបងប្អូនណែណាបើថាអង្ការសនៈអាសនៈសំណងដូហ្នឹងវាថាវាសរសើរអ្នកបោកគេវាមិនសរសើរអ្នកចាញ់បោកគេទេ
អញ្ចឹងហើយបានអាតាសណ្ដងដោនេះវាដើរបោកគេវាដើរបោកគេនេះខ្ញុំសុំប្រាប់តាសណ្ដងដោអីនេះចេះពលលោកសំនឹងស៊ីចាញ់បោកហ៊ុនសែនដោយសារហ៊ុនសែនមនុស្សកលិចកលិចមនុស្សវល់មនុស្សមនុស្សអាត្មានិយមមនុស្សបពពួកនិយមណាលេនយោបាយដើរខ្សែលើគេចង់បោកប្រាស់ភូតផោកັບចាក់សម្លាប់កណ្ដោក៏ទៅមុខរួចដែរហើយនឹងកាន់ជាងអាចកអួតអញ្ចឹងឯងអាសណ្ដងអន្តះបាញ់ណាល្មមដឹងហ្នឹងហេងឡាក៏ថាអញ្ចេះស្ដាយណាស់លើកមុនខំជួយលួយវាមិនដឹងអាតានេះបោកគេសោះហើយប៊ុនយឿនសងក៏ថាដាក់ឈ្មោះឲ្យគាត់ថ្មីតាសុកសុកណនពីរស់ហើយពេញចិត្តខ្ញុំធ្លាប់ចាញ់បោកគាត់ឥឡូវបើយើងមួយដងចាំឥឡូវខ្ញុំជាតាសុកខនពេញទំហឹងតាសុខណនពេញសុខនយើងតបទៅទាំងអស់សិនឡៃហ្នឹងយើងខាននេះអាយុព្រោះអីហ្នឹងហើយចាំឲ្យយ៉ាងយានហើយនាំជាបរិបទរាប់ម៉ឺននេះទៅធ្វើបាតកម្មមានងប់ដល់គាត់ជឿចិត្តទេសម្រាប់ជំនួយគាត់សុខចិត្តទទួល55ក៏អីហើយជូនលើជើងពៀនជូនទៅស្ដាប់បញ្ញជនដឹងហេតុអីបានគេនាំពលរដ្ឋទៅធ្វើបាតកម្មអាសនៈសណ្ដងនោះដោយពលរដ្ឋទាំងមិនពេញចិត្តនឹងការបោះឆ្នោតដែលគេលួចគេឆក់គេប្លន់លួចសិលឹកឆ្នោតរបស់គាត់ចឹងហើយបានធ្វើបាតកម្មទៀមទាសិលឹកឆ្នោតរបស់គេណាហើយចឹងគឺវាអត់ខុសទេលទ្ធិប្រជាសបតៃគេទៀមទាគេធ្វើការបាតកម្មគឺមិនខុសទេណាដឹងអត់អាឈួតក្បាំងចាស់ហើយចិត្តងាប់ទៅវិញហើយលបងភ្នាក់ខ្លួនហើយណាប្រទេសខ្មែរមិនមែនងាប់ដោយសារទៅតាមអាកញ្ចាស់ឯងចិត្តងាប់ហ្នឹងទេប្រទេសខ្មែរត្រូវមានអាយុជីវិតរាប់ពាន់ឆ្នាំបន្តទៅមុខទៀតដឹងនៅអាកញ្ចាស់ហ៎អាកញ្ចាស់អាសនងដោអាសមអាអាសនៈសនងដោហីអាហ្នឹងតោះខ្ញុំរៀនហៅឲ្យយូរបន្តិចព្រោះវាថ្មីថ្មីឈ្មោះថ្មីចឹងវាលៀងអាត់ងាប់ហ្នឹងចង់ប្រាប់តែអាសនៈសនងដោនេះឲ្យអាតាកញ្ចាស់ជរាភាពឯងហ្នឹងភ្លឺភ្នែកមុននឹងជីវិតចុងក្រោយមុននឹងងាប់ទៅណាសូមមេត្តាបន្សល់នៅកេរឈ្មោះល្អបន្តិចផងព្រោះប្រវត្តិអាសនៈសំណងដោឯងហ្នឹងបោកគេច្រើនហើយបោកច្រើនណាស់ណាបោកគេច្រើនណាស់បោកលុយប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសបើបង្កើតរដ្ឋយោហើយថាយកទៅជួយធ្វើជាមនុស្សធម៌ទៅដល់អ្នកក្រីក្រអាសនៈសំណងដោឯងជួយគេតែ100តែលុយបើគេផ្ញើទៅ200ហើយជួយគេ50អស់ហើយតែទុកធ្វើមានបានខ្លួនឯងហើយអាចចរិតសណ្ដានថោកទៀតរបៀបបោកប្រាស់គេណាត្រូវនេះមួយអាសនៈសំណងដោឯងណាព្រោះវាជាសណ្ដានពិតរបស់អាថោកទៀតឯងអាសនងដោអាកញ្ចាស់ជ្រួយភាពសនងដោចាំទៅទៀតអាយយើងចង់ឆ្លាក់អីទៀតបើយើងឲ្យអំណាចគេទាំងអស់ហើយឲ្យកំភ្លួនគេទាំងអស់ហើយឯងដូចនេះគឺសុំមុខដែលជារំលីងព្រោះគេអត់មានអំណាចប្រពន្ធក្មេងរបស់គាត់អូយមានប្រពន្ធក្មេងទៀតអាថោកទៀតហ្នឹងអាហ្នឹងមានប្រពន្ធពីរក្មេងក្មេងអាចង្គួតអាចង្គួតឈួតងាប់តៃហោងហ្នឹងអាតបិសំណងសំណងដោស្អីគេនេះហ្នឹងណាអាឈួតហ្នឹងវាចេញមកនិយាយដើម្បីការពារឆ្អឹងរបស់វាដែលអខ្វាក់វាទុកឲ្យបោះឲ្យនឹងឯងណាអ្វីដែលវានិយាយគឺវាបំភ្លៃបំភ្លើសការពិតទាំងអស់រឿងអីវាមករោរឿងដែលគេទម្លាយគណៈបកសង្គ្រោះជាតិមកចោតគណៈបកសង្គ្រោះជាតិណាអាឈួតណាអញ្ចេះចង់ប្រាប់ទៅអាសុខនលើបងនោះគាត់ថាគំថាអាសនៈសណងដោហៅវាអាសុខនសណងដោអូខេយងវ៉ាន់អូខេខ្ញុំហៅតាមអាសុខនសណងដោលោកពូចាំឥឡូវចេះចង់ប្រាប់ទៅអាសុខនសណងដោមិនចង់និយាយផ្សេងបង
ខំខេកខំពេកអាសហសនាខំពេកខំខំខ្លាំងមែនតើណាវេដែលវានិយាយវាលប្រមាថលើកទៅលើបុរសអានឹងឃើញហើយចង់ប្រាប់ទៅអាសុខនសនងដូឲ្យច្បាស់ណាពីមុនណាបងប្អូនមានចាំសម្ដីអាសុខនសនងដូវានិយាយថាមកចេះវាប្រើពាក្យថាតើយើងអាចរស់ដល់ពេលណាណាយើងអាចរស់បាននៅពេលណាប៉ុន្តែពេលនេះណាអាសុខនសនងដូវាបានអោនលិតកំហាក់ដែលវាស្ដោះដាក់លើដីហើយវាបានអោនលិតកំហាក់ដែលវាស្ដោះនៅលើដីចូលទៅក្នុងពោះវាវិញវាឃើញការពិតណាតត្តភាពសង្គមដែលបង្ហាញការពិតសពថ្ងៃនេះវាបានឃើញទាំងអស់ប៉ុន្តែវាសុកចិត្តធ្វើខ្វាក់វាសុកចិត្តធ្វើខ្វាក់ដើម្បីតែអំណាចបន្តិចបន្តួចដែលហ៊ុនសែនបន្តឲ្យគឺតើអាសັດសុខមួយនេះថោកទៀបថោកទៀបយល់មែនទេមហាកម្ពុជាថោករោ2គឺរោ2គ្មានទេមានតែមួយមាន2ផ្ទះបាញ់មួយមាន2ផ្ទះបាញ់ទៅគាត់ផ្ទះបាញ់ត្រង់ដងនេះនិយាយបំភ្លៃការពិតវាព្យាយាមបំភ្លៃការពិតថាសង្គមខ្មែរបច្ចុប្បន្ននេះប្រជាពលរដ្ឋខ្មែរកំពុងទទួលនៅណាទុកសោកវេទនាប៉ុណ្ណាប៉ុន្តែអាជនថោកទៀតនេះអាសខនសណងដូនេះវាធ្វើខ្វាក់វាធ្វើថ្លង់មិនលឺនៅសម្រេចនៃការឈឺចាប់របស់ប្រជាពលរដ្ឋខ្មែរទេវាស្ដាប់អត់លឺទេវាមើលមិនឃើញទេព្រោះវាខ្វាក់ព្រោះតែអ្វីដែលហ៊ុនសែនផ្ដល់ឲ្យវាណាអាថោកទៀតអាសខនសណងដូហើយនិយាយពីនេះណាហើយកំពុងតែសម្លាប់ប្រជាពលរដ្ឋខ្មែរទាំងភ្នែកស្រស់ណាអាដេរឆានអាកញ្ចាអ្នកបកស្រាយមើលសត្វយើងបកស្រាយពាក្យភាសាវាទៅវិញជំនួសឡានចិត្តបុកឲ្យងាប់ឯណាអាសណងដូអាសុខមសណងដូឲ្យជំនួសឡានចិត្តបុកងាប់ឯអាចៅងាប់ដៅសាមរាយរបស់ចិនអូចូលបោថ្មីអានឹងគឺសត្វបុកដែរឲ្យគេបកកើតច្បាប់មកបងប្អូនខ្លែស្រាប់ស្រាប់អាសុខមសណងដូកំពុងនិយាយបងប្អូនអាចុកខូតនេះមិនបែបវាមកបន្ទោសស្អីបបឆាំងស្អីបបឆាំងបបឆាំងមានអំណាចណាធ្វើអ្វីសត្វបែបយ៉ាងណាវាជួបកំពុងនិយាយដល់ប៉ុងហ៊ុនសែនហ្នឹងហើយហោងវាកំពុងតែជួបប៉ុងហ៊ុនសែនហើយលឹកឲ្យស្រួលណាស់ហើយលឹកស្រួលស្រួលហ៊ុនតាតាក់ថ្មិញតាក់ល្មេះហ៊ុនសែនបញ្ជាក់ហ៊ុនសែនចំកងងាប់ឯងណាហេតុអ្វីបានយកអារឿងកំហុសទាំងអស់ហ្នឹងយកមកទៅកណ្ដាប់បើកណ្ដាប់មកចោតកណ្ដាប់បបឆាំងស្មានតែកណ្ដាប់បបឆាំងគេមិនចង់ឈ្នះហើយអន្តះបាញ់ហែងបកើតបាក់ក៏ហែងចង់ឈ្នះដែរតែហែងអត់មានអាណាគ្រប់គ្រងហើយលក់ក្បាលឲ្យចូលរូបអាខ្លាក៏ជាកំហុសរបស់ហែងដែរតែកណ្ដាប់បសុមុជាតិអត់ទាន់មានលោកក្បាលដូចហ្នឹងអន្តៈអាចឈួតអាកញ្ចាត់ណាកណ្ដាប់បសុមុជាតិមិនទឹកណោកណ្ដាប់បសុមុជាតិមិនទាន់លោកក្បាលឲ្យខ្វាក់ទេអាហែងនេះលោកក្បាលគេហែងហ្នឹងហែងមករោរឿងគេទៀតអាឈួតណាឈួតមែនចាវាគឺជាឆ្កែវាគឺជាឆ្កែដែលហ៊ុនសែនទិញសម្រាប់មកព្រុសណាវាគឺជាឆ្កែវាដើរចោតគេវាដើរលៀបពណ៌គេគណៈបសុមុជាតិអត់មានអត់លក់ក្បាលអត់លក់ឆាន់ស្ទះដូចជាអាថោកឯងទេអាសុខនសំណងលោកបាទតាណាបាទតើបាក់ខ្លួនឯងអត់មានមួយកៅអីផងអាគេគណៈបាក់គេមាន55កៅអីតែរហូតគេរំលាយនេះគឺគេវាមានគឺមានន័យគឺគេវាល្អជាងអាចុកខួតអាខ្មុំអាសំណងលោកអាថោកអីហ្នឹងណាពីព្រោះអត់មានមកសម្លេងទេហើយតែលក់ក្បាលឲ្យគេហាហើយអាថោកហ្នឹងដឹងមកទេដោយសារប្រជាពលរដ្ឋមិនគ្រប់គ្រងវានឹងហើយវាបែរជាថាប្រជាពលរដ្ឋនឹងអត់ចេះដឹង
អត់ស្គាល់ពីលទ្ធិប្រជាធិបតេយ្យចាំដល់ហើយនឹងចាំទៅទៀតចាប់ពាក្យឈប់សិនចង់ប្រាតែអាសុខុនសំណងដោឯងណាអាថោកទៀតដោយសារប្រជាពលរដ្ឋខ្មែរស្គាល់ច្បាស់ពីលទ្ធិប្រជាធិបតេយ្យនឹងហើយស្គាល់ច្បាស់ពីគំនិតថោកទៀតរបស់អាកញ្ចាស់ឯងនឹងហើយបានជាប្រជាពលរដ្ឋខ្មែរមិនបោះឆ្នោតឲ្យអាសុខុនសំណងដោឯងនឹងណាអាថោកទៀតអាឆ្កែងគេស៊ីយើងបោះឆ្នោតហើយយើងមិនទៅស្បត់គេយកអីយើងនឹងទៅចាយឲ្យអ្នកដទៃហើយបើអ្នកណាហ៊ានតិចទៀតគេចាប់ដាក់គុកហើយត្រូវប្រកាន់ថាចាក់រុកឈៀលអីស្បបែបយ៉ាងអាហ្នឹងវាសមមកហើយចង់និយាយអីទៀតហើយយើងមិនអមឃើញហ៎វាសារគំនិតវាអាក្រក់ហ្នឹងហើយបានវាកាន់ជើងទៅលើបុគ្គលពាលដោយសារតែវាមានអាចារ្យពាលហ្នឹងហើយបានវាកាន់ជើងបុគ្គលពាលណាខ្មែរស្នេហាជាតិត្រូវគេធ្វើទុកបុកម្នេញណាគេចាប់ដាក់គុកដាក់ខ្នោះដាក់ច្រវាក់ណាណាដេញចាប់ប្រភេទរត់ប្រភេងប្រត់ប្រាស់ក្រុមគ្រួសារពួកញាតិសន្តានប៉ុន្តែអាថោកទៀបនេះបែរជាវាគ្រប់ត្រជន់ពីលក្នុងការសម្លាមក្នុងការតាមបំផ្លាញសម្លាប់ជាតិខ្មែរព្រោះតែផលប្រយោជន៍តិចតួចណាសូមសក្តីទៅព្រោះតែផលប្រយោជន៍តិចតួចដែលគេឲ្យទូនីតិវាតិចតួចណាអាថោកទៀបនេះវាលក់ណក់ដំកតិនឹងឆន្ទៈរបស់វាអុយនៅក្រោយនឹងទៀតពេលដែលបោះឆ្នោតអាណត្តិទី6ហ្នឹងគាត់បំអំពាវនាវកុំឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតគឺគាត់នយោបាយនឹងក្បែងខ្ចីឲ្យរួចជាអាតាសនងដោអាតាសនអថោហេតុអីបានគេមិនអំពាវនាវមិនឲ្យពលរដ្ឋទៅបោះឆ្នោតទៅបោះឆ្នោតដោយសារគេដឹងយ៉ាងពិតប្រាកដថាគណៈបកហ៊ុនសែន CPP ចង្រៃនេះរំលាយគេគឺវាខុសច្បាប់ជាតិទាំងអន្តរជាតិអញ្ចឹងទេវារំលាយគេវាខ្លាយទៅជាឃាតករខុសច្បាប់ទៅហើយហើយបើសិនជាពលរដ្ឋទៅចូលបោះឆ្នោតជាមួយបាននេះថាយើងទទួលស្គាល់អំពើថោកទាបរបស់វាអញ្ចឹងទេការអំពាវនាវរបស់គេគឺវាត្រឹមត្រូវគេមិនចង់ឲ្យពលរដ្ឋទៅខុសយកទៅខុសជាមួយដូចចោលអញ្ចឹងគេចាប់ចោលបានហើយយើងទៅគ្រប់គ្រងចោលបាននេះឲ្យយើងវាចោលដែរអញ្ចឹងទេពលរដ្ឋដូចគ្នាអញ្ចឹងបើសិនជាយើងណាស់ដឹងថាហ៊ុនសែនជាគិតតកហើយអាហ៊ុនសែនជាចៅរួចសិលឹកស្នោតសពបែបយ៉ាងហើយប៉ុន្តែយើងនៅចូលបោះឆ្នោតជាមួយទៀតបាននេះថាយើងទទួលស្គាល់អាហ៊ុនសែនវាជាចៅយើងទទួលស្គាល់យើងព្រមជាមួយវាយើងទទួលខុសជាមួយវាហើយបរទេសគេមិនឃើញមើលឃើញថាអូសហាយជាពលរដ្ឋហ្នឹងពេញចិត្តនឹងរដ្ឋថាបាល់ផ្លន់ជាតិលួចជាតិគិតតកហ្នឹងហើយបាននាំគ្នាទៅបោះឆ្នោតតែអញ្ចឹងទេការអំពាវនាវរបស់លោកសំស៊ីគឺវាត្រូវពីព្រោះមិនចង់ឲ្យពលរដ្ឋទៅខុសជាមួយនឹងពួកអាក្បត់ជាតិបំផ្លាញជាតិឃាតករហ្នឹងអាស្គួតបាក់កញ្ចាស់គេមានដឹងស្អីញ៉ាពុទ្ធិនទេឈ្មោះបងញ៉ែនសែនចង់ប្រាប់ផេងចេចង់ប្រាប់ទៅតាកញ្ចាស់សុខុនសំណងដូស្រាប់ឲ្យច្បាស់ណាតាកញ្ចាស់សង្ស័យតែស្រាប់អត់ស្ូវច្បាស់ទេព្រោះ70ជើងហើយញ័រតែត្រឹមប៉ុន្តែអាកញ្ចាស់ថោកទៀបនេះវាថោកទៀបណាវាចិត្តងាប់ហើយប៉ុន្តែវាចេញមកបំផ្លាញទឹកចិត្តប្រជាពលរដ្ឋខ្មែរស្រាប់ឲ្យច្បាស់ណាហេតុអីបានជាប្រជាពលរដ្ឋខ្មែរណាធ្វើពាក្យឯកាមិនទៅចូលរួមបោះឆ្នោតដោយសារប្រជាពលរដ្ឋខ្មែរស្អប់ខ្ពើមរបបផ្ដាច់ការប្រជាពលរដ្ឋខ្មែរលោកបានយល់ច្បាស់ណាស់ថារបបសពថ្ងៃនេះគឺជារបបផ្ដាច់ការមានការរំលោភសិទ្ធិមនុស្សប្រទេសជាតិគ្មានលទ្ធិប្រជាធិបតេយ្យពិតប្រាកដអ្វីដែលកំពុងតែសម្ដែងគឺជាការបោកប្រាស់ភូតកុហកអន្តរជាតិខ្មែរគ្មានទេលទ្ធិប្រជាធិបតេយ្យខ្មែរគ្មានទេការគ្រប់សិទ្ធិមនុស្សមានតែការរំលោភសិទ្ធិមនុស្សដោយសារការស្អប់ខ្ពើមរបបផ្ដាច់ការនេះហើយដោយសារប្រជាពលរដ្ឋខ្មែរស្គាល់ច្បាស់ពីកញ្ចៅមេដឹកនាំដល់ថោកទាបនេះហើយ
បានជាប្រជាពលរដ្ឋខ្មែរទៅពះឯកាមិនទៅចូលរួមបោះឆ្នោតដើម្បីប្រឆាំងនឹងរបបរាជការនេះប្រជាពលរដ្ឋខ្មែរបង្ហាញពីឆន្ទៈលោកថាលោកមិនត្រូវការមេដឹកនាំនេះតទៅទៀតទេណាយកខួរក្បាលគិតណាអាខួរខ្វាក់អាកញ្ចាស់ខួរខ្វាក់បើសិនមិនទៅបោះឆ្នោតទៅវានៅតែឈ្នះដដែលតែវាលួចដដែលដដែលអញ្ចឹងបានគេមិនទៅបោះឆ្នោតអញ្ចឹងណាតែឯងភ្លើចិត្តងប់ទៅវិញនៅភ្លើតែអាភ្លើសវណ្ណនោះជាខ្ញុំត្រូវខ្ញុំជាអ្នកប្រជាធិបតេយ្យមិនសិនគេរំលងខ្ញុំត្រូវគនត្រូលអ្នកប្រជាធិបតេយ្យទៀតអានេះឈួតនិយាយឈួតតែមែនទេកន្ត្រកខ្មែរអត់មានលទ្ធិប្រជាធិបតេយ្យទេបើគេរំលីបានថាវាអត់មានប្រជាលទ្ធិប្រជាធិបតេយ្យទេគឺជាកុម្មុយនីសផ្ដាច់ការបានទៅឈានទៅរំលីតម្រៀបគណៈបករបស់គេហ្នឹងណាអត់មានលទ្ធិប្រជាធិបតេយ្យទេគឺប្រឯកបករបស់ស្នោតហ្នឹងហើយក្បាក់កចាស់មានហ្នឹងអីអានផ្ទះបាញ់ចង់ប្រាប់ទៅអាសុខនសំណងដូនណាប្រទេសខ្មែរនៅក្នុងរដ្ឋធម្មនុញ្ញច្បាប់នៃរដ្ឋធម្មនុញ្ញណាគឺជាប្រទេសមួយមានលទ្ធិប្រជាធិបតេយ្យពហុបកប៉ុន្តែការពិតខ្មែរគ្មានទេលទ្ធិប្រជាធិបតេយ្យពហុបកហើយពហុបកបកដែលបង្កើតឡើងដោយហ៊ុនសែនគឺជាការតុបតែងលម្អដែលហ៊ុនសែនបង្កើតដើម្បីភូតកុហកអន្តរជាតិតែប៉ុណ្ណោះស្រាប់ឲ្យច្បាស់ណាអាសុខនសំណងដូខ្មែរគ្មានទេលទ្ធិប្រជាធិបតេយ្យណាអាថោកទៀតមានតែក្នុងរដ្ឋធម្មនុញ្ញមានតែក្នុងច្បាប់ទៅយើងប្រឆាំងមិនអោយគេទៅបោះឆ្នោតសម្រាប់គណៈបក610ឥឡូវអ្នក610ហ្នឹងគេយកទៅសំរងស៊ីជាសត្រូវពូសំរងស៊ីយកគេជាសត្រូវហើយដូច្នេះយើងសំរងស៊ីហ្នឹងមិនអាចបោះស្រាយបានទេបាទចាំតិចសុំនិយាយមួយហេតុអីបានជាអសុខនសំណងដូវាខំនឹងលោកប្រធានស្រីទីសំរងស៊ីខ្លាំងម៉េះដឹងខ្ញុំនៅចាំមូលហេតុពីការដែលលោកប្រធានស្រីទីសំរងស៊ីនៅជាគណៈបកសំរងស៊ីអាសនៈសំណងដូនេះវាចង់ចូលរួមណាចង់ចូលរួមជាមួយនឹងលោកប្រធានស្រីទីសំរងស៊ីប៉ុន្តែពេលនោះលោកអត់ទទួលដេញក្បាលវាចេញវាក្តៅក្រហាយខ្លាំងណាស់វាមានគំនុំជាមួយនឹងលោកប្រធានស្រីទីតាំងពីនោះរហូតដល់ឥឡូវណាគេមិនឲ្យចូលហេតុអ្វីបានគេមិនឲ្យចូលដល់ចំណចរិតរបស់វាយ៉ាងម៉េចនេះស្មោះពីសណ្ដានពុតរបស់វាថាវាគឺជាជនបោកប្រាស់វាគឺជាជនថោកទាបហើយវាមិនទាន់បានឡើងអញពេលដែលគេអញពេលដែលការបង្កើតគណៈបកមុនបង្កើតគណៈបកសង្គ្រោះជាតិហើយវាបង្កើតអាវិស្ជុសបុកឃុំហ្នឹងណាហ្នឹងហើយវាមិនទាន់បានធ្វើជាតំណាងរាស្ត្រផងវាទៅសេនៅមុខផ្ទះវាដាក់ផ្លាក់តំណាងរាស្ត្រមកទៅណងដូអានេះវាចង់ធ្វើធំណាស់វាចង់ចង់យកមែនតើសុំតែដេកក៏វាយកសពធ្វើតំណាងរាស្ត្រដែរអាសុខនសំណងដូនឹងដល់ឥឡូវបានដល់ឥឡូវគេបានឲ្យធ្វើអីក្រុមប្រឹក្សាគោក្រោលឡើងមកអត់ដល់បាញ់យើងប្រឹក្សាគោក្រោលមុខមិនបានជាទៅទេណាហើយសពអត់ទីមិនមែនអ្នកនយោបាយអានឹងអ្នកបោកប្រាក់ហើយធ្វើអីមកថាគឺអាសុខនសំណងដូឯងហ្នឹងគឺជាជនបោកប្រាក់មិនមែនលោកប្រធានស្រីទីសំរងស៊ីទេអាថោកទៀបគឺអាកញ្ចាស់ឯងនោះហើយគឺជាជនបោកប្រាស់បោកលុយគេតាំងពីនៅកើតជាវិជុសមុខខ្ញុំរហូតដល់ឥឡូវនៅបោកគេទៀតនេះអាកញ្ចាស់តៃហោងនេះអាចោត្រូវមានតោមសាច់មកដូចបហឹកអ្នកបោកប្រាស់គឺអាតាសំរងដោអាសនៈសំរងដោហ្នឹងហើយអាឆ្កែគេស៊ីកញ្ចាស់យួនតតគ្នាហ្នឹងឯងអាខ្វាក់ទៅវាកញ្ចាស់យួនវាថោកទៀបហើយឯងធ្វើខ្ញុំកញ្ចាស់អាថោកអាខ្វាក់ឲ្យកាន់តែថោកទៀតអីយ៉ាអូយអាឈ្មោះម៉ែនិយាយក៏ប៉ុណ្ណាក៏វាចាប់អារម្មណ៍ដែរសំខាន់វាបានផលប្រយោជន៍ណាអាថោកទៀបនេះវាអត់ចាប់អារម្មណ៍ទេចង់ប្រទេសជាតិខ្មែរអាលីចង់ប្រជាពលរដ្ឋខ្មែរវេទនាទុកសោកប៉ុណ្ណាក៏ដោយវាអត់ចាប់អារម្មណ៍ទេសំខាន់វាបានផលប្រយោជន៍
អាចអត់ទៀមនឹងវាអត់ចាប់អារម្មណ៍ការយល់ដឹងរបស់ខ្មែរយើងនៅបរទេសទេពីពួកគាត់អត់ស្គាល់ថាអីតានយោបាយហើយខ្ញុំសូមណែអារន្ទះបាញ់ត្រូវក្របផ្លោមក្បាក់កញ្ចាស់ហើយនិយាយឲ្យនិយាយឲ្យចេះគិតផងអ្នកដែលនៅក្រៅប្រទេសហ្នឹងហើយដែលគេស្គាល់យ៉ាងពិតប្រាកដដោយមនុស្សដែលហៅថាលទ្ធិប្រជាធិបតេយ្យអាឈួតណាហើយរឿងអីមកមកថាគេនៅក្រៅប្រទេសអត់ស្គាល់លទ្ធិប្រជាធិបតេយ្យអាឈួតឯងនិយាយឲ្យអស់គ្រឹះស្អុយពីមាត់ទៅដល់អារន្ទះបាញ់គេគិតថាខ្មែរទាំងអស់ខ្មែរនៅក្រៅប្រទេសល្ងងដូចវាហេគេរស់នៅក្នុងប្រទេសលទ្ធិប្រជាធិបតេយ្យហើយគេអាចស្គាល់លទ្ធិប្រជាធិបតេយ្យហេអាចសខនស្នងដូអាភ្លើអាកញ្ចាភ្លើគេស៊ីណាអាចកែងគេស៊ីហើយបែបពេលណាបានជ្រុះគេហែងអស់ហ៎ណាអានេះគេស៊ីដល់ចង់វាយខ្លួនម៉ែចំដៃគឺល្អណាស់ល្អយ៉ាងណាក៏ដោយគោមិនមែនលទ្ធិមួយដែលយើងចាំបាច់ត្រូវតែយកធ្វើបានដែរប៉ុន្តែលទ្ធិតែនេះមកឈួតឈួតភ្លើអញ្ចឹងຕ້ອງຖືບານទេທີ່ບູລະທິປະໄຕຍັງດັ່ງອາຊກູດໂດຍສາແຕ່ໃນສົກຄ mai ອັດຕ້ອງມີລະທິປະຈິທະປະໄຕດັ່ງໃຫ້ບານລົກສົມຫຍັງຊີກະນາປາສົກປະຈິຕຽມຕຽឲ្យສົກຄ mai ມີລະທິປະຈິທະປະໄຕສະໄລປະຫຸປະឲ្យປັດປະກັດດັ່ງໃດອັນກັນຈັກອັດໄຖອັນກັນຈັກເກຊີນະແມ່ນຍັງຊກູດຊກູດຈັ່ງແລະນະໂຍບາຍແຕ້ບັນໃຈຈັ່ງເພິ່ນດັ່ງຂ້ອຍອີ່ບັນຕິກສອດຈັ່ງເອអានេះវាមិនអ្នកនយោបាយទេអានេះអ្នកនយោបោកអាបោកអានេះវាដើរទៅបោកគេដើម្បីតែនិយាយគេមកអានេះតាំងពីដើមទីមកតាំងពីដើមទីមកណែអាសុខនសំណងដោះអាហ៊ានស្បាត់មួយអញថាឯងតាន់បានធ្វើតំណាងរៀបផងអាចទៅសេខ្លាក់មកក្នុងឈ្មោះផ្ទះថាតំណាងរៀបផងអាហ៊ានស្បាត់ឯងងាប់ទាំងបាយហោងទាំងវាចំណាស់ហ្នឹងហ៎ឈ្មោះសុខនដូចប្រុសពេកហើយវាអាក់ឆ្កែងគេស៊ីទៅវាសំឆ្កែងគេស៊ីរងមានដល់បុកវាបុកវាអុកយ៉ាសុស្ដីហើយអាក់ឆ្កែងគេស៊ីរបស់ដរិចមកនេះបាច់វាងច្រើននេះអាឆ្កែងគេស៊ីអាកាឆ្កែងគេស៊ីសុចិត្តទួល55កៅអីហើយទូនវាជឿពីនទូនទៅនេះស្ដាប់ក្រាប់ក្រោយវិញបន្តិចសុស្ដីបងអាយយើងចង់ឆ្នះអីទៀតបើយើងឲ្យអំណាចគេទាំងអស់ហើយឲ្យកំភ្លឿនគេទាំងអស់ហើយតែដូចនេះគឺសំមុខដែលជារំលាយព្រោះគេអត់មានអំណាចក៏គេអត់គំនិតដែរហើយការបង្កើតកោជបថ្មីអានឹងគឺសំមុខដែរឲ្យគេបង្កើតច្បាប់ទទួលស្គាល់ថាបើសិនជាបោះឆ្នោតហើយយើងមិនទៅស្បត់គេយកអីយើងនឹងទៅចាយឲ្យអ្នកដទៃហើយបើអ្នកណាហ៊ានតិចទៀតគេចាប់ដាក់គុកដល់ច្រាប់ប្រកាន់ថាចាក់រុកឈៀលអីអពុបែបយ៉ាងអានឹងវាសំមុខហើយចង់និយាយអីទៀតហើយយើងមិនស្គាល់អារន្ទះបាញ់ត្រូវក្របផ្លោមបើហែងគេដឹងថាគេរំលាយគេធ្វើអីសបែបយ៉ាងហេតុអីមិននាំពលរដ្ឋទាំងអស់ហ្នឹងតវ៉ាសបែបយ៉ាងទាំងអស់ហ្នឹងទៅក្រែងស្រុកខ្មែរលទ្ធិប្រជាតែគេអត់មានបញ្ចេញមតិទៀមទាសិទ្ធអីសបែបយ៉ាងអញ្ចឹងតាហេតុអីអបកណ្ដឹងអបអត់បានមកអីហែងហ្នឹងតែបង្កើតអបសម្បុកខ្ញុំម៉ែហែងហ្នឹងណាហេតុអីមិននាំដឹកនាំពលរដ្ឋទៅទៀមទាទៅអ្វីដែលមិនពេញចិត្តណាហើយមកអង្គុយវាយប្រហាមកអង្គុយរស់រឿងគេហើយផ្ទះបាញ់ចេះឈប់ចាំឈប់ចាំខ្លួនណៃឈប់សិនចង់ប្រាប់ទៅអាកញ្ចាស់អង្គស៊ីហ្នឹងណាអាថោកទៀបឯងណាបាបកម្មនឹងបានទទួលឆាប់នេះហើយណាអាថោកទៀបអញសង្ស័យតើអាកញ្ចាស់ឯងត្រូវងាប់ឯងហោងនៅក្នុងគុករបស់ហ៊ុនសែននេះហើយកំពុងព្យាយាមត្រសម្បើមណាតាខុសតាមជាហ៊ានណៃចូលគុកដូចជាអញស្អីគេសុតឌីណាខោតាមជាហ៊ានណៃងាប់ក្នុងគុកទាំងវេចំណាស់ដូចសុតឌីណាចឹងណាអាកញ្ចាស់
ហើយកំពុងតែរួមដៃជាមួយនឹងជនក្បត់ជាតិសម្លាប់ជាតិខ្មែរអាដេរឆានចិត្តឯងក៏ខុសខើមិនហ៎អ្នកនៅក្រោយនឹងទៀតពេលដែលអស់ច្រើនអាណត្តិទី6ហ្នឹងគាត់អំពាវនាវកុំឲ្យជីវិតទៅបោះឆ្នោតគឺគាត់នយោបាយហ្នឹងក្បែងខ្ចីហើយដូចជាមកអនុយោបាយចាស់ទុំសូមបីបើគណៈបកមកក្អីមិនបានផងមកអនុយោបាយចាស់ទុំអាកញ្ចាស់កញ្ចាស់តែគោះក្បាលកញ្ចាស់តែខ្លួនកញ្ចាស់តែរូបរាងប៉ុន្តែគំនិតចោលមួយទៀតណាគំនិតនឹងក្មេងមានដៃឲ្យយើងក្មេងចំនួនក្រោយមកមកស្គាល់ក្បាលកញ្ចាស់ឯងនយោបាយនយោបាយវាចាស់ហ្នឹងឯងបានអត់មានបានមកក្អីនោះអញ្ចឹងបើវាលក់ក្បាលវាចាស់ពេកទៅវាច្រាស់មិនកើតតែលក់ក្បាលនយោបាយវានឹងនោះអាយឌីណាតោអ្នកប្រជាទឹកតៃទៀតដើម្បីឲ្យអ្នកហ្នឹងមកបន្តគាត់ត្រូវយើងតទៅទៀតហើយពួកយើងមិញវានិយាយថាស្រុកខ្មែរអត់មានប្រជាទឹកតៃទេឥឡូវវាថាត្រូវតែឲ្យទទួលគ្រប់ត្រួតគណៈបកប្រជាទឹកតៃវាចង់និយាយថាអាគណៈបកអាស៊ីពីអាចឆ្កែហ្នឹងជាទឹកតៃអន្តះបាញ់ណាអត់មានរដ្ឋធិបតៃទេណាហេតុអីទៅឲ្យគេគ្រប់ត្រួតគណៈបកឲ្យពលរដ្ឋទៅគ្រប់ត្រួតគណៈបកប្រជាទឹកតៃខ្លាំងខ្លាយហ្នឹងខ្លាំងខ្លាយនៅប្រជាទឹកតៃតែមាត់ហ្នឹងអានេះក្បាក់មិនចាស់ហើយគ្មានខ្សោយចោលសោះអញចេះស្គាល់ណាគាត់ត្រូវក្នុងប៉ះណាចាំស្ដាប់ដល់ទីតែខ្ញុំមិនប៉ះពាល់ដល់ការយល់ដឹងរបស់ខ្មែរយើងនៅបតីអានេះនិយាយប៉ះណាហើយជូនវាជឿពីជូនទៅដាក់តាជាជូន68កៅអីអាយយើងចង់ឆែកអីទៀតបើយើងឲ្យអំណាចគេទាំងអស់ហើយឲ្យកព្វគេទាំងអស់ហើយហើយដូចនេះគឺសំមុខដែលជារំលាយព្រោះគេអត់មានអំណាចក៏គេអត់រំលាយដែរហើយការបង្កើតកោជបថ្មីអាហ្នឹងគឺសំមុខដែរឲ្យគេបង្កើតច្បាប់ទទួលស្គាល់ថាបើសិនជាបោះឆ្នោតហើយយើងមិនទៅស្បត់គេយកអីយើងនឹងចែកឲ្យអ្នកដទៃហើយបើអ្នកណាហ៊ានតិចទៀតគេចាប់ដាក់គុកហើយក្រុមប្រកាន់ថាចាក់រកឈៀលអីអពុបែបយ៉ាងអាហ្នឹងវាសំមុខហើយចង់និយាយអីទៀតហើយយើងមិនហមស្គាល់ទង្វើអ្វីដែលយើងធ្វើដូចថ្មីទៀតដែរហើយនៅក្រោយនឹងទៀតពេលដែលបោះឆ្នោតអាណត្តិទី6ហ្នឹងអូយបានគេមកបាត់ទៅបោះឆ្នោតនឹងតិចបាត់សិនចង់ប្រាប់តើអាជនថោកទៀតហ្នឹងណាណាស់ឯឡងសំមុខឯឡងសំទុពួកអានេះនឹងវាសบายបំផុតនៅពេលតែឃើញខ្មែររលាយណាអាថោកទៀបនេះវាសบายបំផុតនៅពេលតែឃើញទឹកភ្នែកខ្មែរហូរវាសบายចិត្តបំផុតនៅឃើញសម្រេចវាបានលឺសូរសម្រេចនៃការឈឺចាប់របស់ប្រជាពលរដ្ឋខ្មែរនេះសម្រាប់អាកម្ពុជាហ្នឹងណាអាចោលមួយទៀតហ្នឹងអាកញ្ចាស់តែតៃហោមហ្នឹងវាមានសក្តីសុខណានៅពេលដែលវាឃើញខ្មែរឈឺចាប់ហើយអាកញ្ចាស់ឯងចិត្តងាប់ហើយប្រជាពលរដ្ឋខ្មែរត្រូវការទឹកដីរស់នៅអាកញ្ចាស់ឯងចិត្តងាប់ហើយមិនត្រូវការទឹកដីទេតែកូនខ្មែរត្រូវការទឹកដីនៅអាកញ្ចាស់អាកញ្ចាស់ទៅទៀតក្មេងខ្ចីហើយដូចជាទឹកកាសអមក្នុងនាមយើងជាអ្នកប្រជាធិបតេយ្យបើសិនគេរំលាយយើងត្រូវគ្រប់ត្រួតអ្នកប្រជាធិបតេយ្យទៀតដើម្បីឲ្យអ្នកហ្នឹងមកបន្តគ្រប់ត្រួតយើងតទៅទៀតហើយបើសិនជាយើងប្រឆាំងមិនឲ្យគេទៅបោះឆ្នោតត្រាក់គណៈបក610ឥឡូវអ្នក610ហ្នឹងគេយកសំរងស៊ីជាសត្រូវពួកសំរងស៊ីយកគេជាសត្រូវហើយដូច្នេះរឿងសំរងស៊ីហ្នឹងមិនអាចបោះស្រាយបានទេហើយអ្នក
ដែលធ្វើគណៈបកប្រមាណគេនៅស្រុកខ្មែរគេមិននៅប្រទេសទេណាហើយសពដល់ទីមិនមែនអ្នកនយោបាយអានឹងអ្នកបោកប្រាស់ហើយធ្វើអីគឺធ្វើសេដ្ឋកិច្ចប៉ុន្តែអរគុណកណ្ដាលឆ្កែគេសំណងដូណាអ្នកស្រុកក្រៅក៏ដោយអ្នកស្រុកណាក៏ដោយក៏គេអាចធ្វើនយោបាយបានដែរគេអត់មានប្រកាន់ទីលំនៅទេកន្លែងណាក៏ដោយឲ្យតែគេតស៊ូបានធ្វើបានឲ្យតែគេមានអង្គការស្នេហាជាតិទៅកន្លែងណាក៏ដោយគេធ្វើនយោបាយគ្រប់កន្លែងបានទាំងអស់អញ្ចឹងទេអ្នកដែលនយោបាយលោកសាមអង្ស៊ីគាត់នៅក្រៅប្រទេសនេះគាត់ធ្វើនយោបាយក្រៅប្រទេសនេះមិនមែនជាការបោកប្រាស់ទេតែអាសំងដូរឯនេះមិនមែនជាអ្នកនយោបាយទេគឺជាអ្នកនយោបាយបោកដើរតែបោកគេឥឡូវបោកគេមិនបានឥឡូវបោកឲ្យបាត់ហើយណាថោកទាបណាយ៉ាសួស្តីបងសួស្តីថោកទាបតើតែមែនទេម៉េចរឿងអីចាំមកដាក់កំហុសថាគេមិនមែនមែននៅក្នុងស្រុកទេអ្នកនៅក្រៅស្រុកហើយអ្នកក្រៅស្រុកអត់អាចធ្វើនយោបាយបានទេនៅកន្លែងណាក៏ដោយអាចតាឈួតណានៅរុនស្អីភ្នំយ៉ាងណារុំភ្នំយ៉ាងណាក៏ដោយក៏អាចធ្វើបានដែរឃើញឯងខ្វាយចំណាក់ស្រុកទាហានប៉ូលីសសពបែបយ៉ាងពីមុនមកគេទៅបង្កើតស្អីណាសរណៈសេក្រៅប្រទេសសពបែបយ៉ាងហ្នឹងគេធ្វើបង្កើតហ្នឹងអីហាគេឈួតម្លេះមួយថ្ងៃមួយថ្ងៃអង្គុយតែអង្គុយរនឹកកុហកគេឲ្យបោកប្រាស់គេអាតាចកួតណាមកទេចង់ជប់ជប់ក្បាលតនចាក់ជប់សិនម៉ែសុំនិយាយបន្តិចមិញអាថោកទៀតវាថាមិនវាថាខ្មែរនៅក្រៅប្រទេសមិនអាចធ្វើជាធ្វើនយោបាយចូលរួមធ្វើនយោបាយបានទេខ្មែរនៅទីណាក៏ដោយឲ្យតែជាខ្មែរដែលមានដូចជាតិយមមានសិទ្ធិក្នុងការចេញមកនិយាយដើម្បីជាតិនិងមាតុភូមិខ្មែរមិនថានៅទីណាទេមានសិទ្ធិដឹងឮពីរឿងប្រទេសជាតិជួយសង្គមជាតិជួយជាតិខ្មែរជួយប្រទេសខ្មែរឲ្យតែជាជាតិខ្មែរមានសិទ្ធិទាំងអស់មិនថានៅទីណាទេមកពាក្យអាកញ្ចាស់ថោកទៀតឯងនេះមិនមែនជាអ្នកនយោបាយឯងគឺជាអ្នកនយោបោកឯងដើរតែបោកគេដើម្បីតែលុយណាអាស្មុំអាស្មុំអញស្មុំបោកគេលេងក្រៅប្រទេសម៉ែក្មេងចាប់តទៀតពួកគាត់អត់ស្គាល់ថាអីតនយោបាយហើយខ្ញុំសូមនិយាយរឿងលទ្ធិប្រជាធិបតេយ្យលទ្ធិប្រជាធិបតេយ្យគឺល្អណាស់ល្អយ៉ាងណាក៏ដោយគួរមិនមែនលទ្ធិមួយដែលយើងចាំបាច់ត្រូវតែយកធ្វើបានដែរប៉ុន្តែលទ្ធិប្រជាធិបតេយ្យនៅក្នុងខ្មែរវ៉ាវ៉ាមិនអាចទាន់ធ្វើបានទេពីបុរាណទីប្រទេសយើងដឹងហើយអ្នកណាជាម្ចាស់អំណាចគឺប្រជាពលរដ្ឋហើយប្រជាពលរដ្ឋនៅស្រុកខ្មែរមិនចេះអានមិនចេះមើលសរឃ្លានខ្លាចពីតបឆ្វេងស្ដាំអត់គាត់ធ្វើច្បាស់យើងមិនកើតកន្លែងហ្នឹងចង់ដាក់តែខ្ញុំមើលងារពលរដ្ឋខ្មែរហើយអាថោកទៀតអូយទៅណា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 ណាអូអើយញ៉ៃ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 បើនៅចិត្តចុយម៉ៃអាចុយម៉ៃខ្ញុំចង់និយាយចេះលទ្ធិប្រជាស្បតៃគេយកពលរដ្ឋជាធំហើយអាតាឈួតនេះវាមើងងាយពលរដ្ឋខ្មែរថាពលរដ្ឋខ្មែរល្ងងអត់អាចទៅយកពលរដ្ឋទៅធ្វើលទ្ធិប្រជាស្បតៃបានទេត្រឹមត្រូវហើយពលរដ្ឋខ្មែរល្ងងដោយសារអ្វីដោយសារតែព័ត៌មានក្នុងស្រុកបិទអ្វីទាំងអស់សពបែបទាំងអស់ហើយមិនបង្រៀនគាត់ឲ្យស្គាល់ពីលទ្ធិប្រជាស្បតៃឲ្យប៉ិតប្រកាសនេះហើយបានគាត់ល្ងងគាត់មិនចេះគាត់មិនដឹងប៉ុន្តែពលរដ្ឋអាចរៀនដឹងបានលុះត្រាតែរដ្ឋាភិបាលផ្ដល់ឱកាសឲ្យគាត់រៀនសូត្របានទាំងអស់ទើបគាត់យកលទ្ធិជាតិស្អីទើបគាត់ស្គាល់សិទ្ធិស្គាល់អំណាចស្គាល់អ្វីរបស់គាត់អាចទៅបោះឆ្នោតបានក៏ប៉ុន្តែរហូតដល់សប្តាហ៍នេះតើរដ្ឋាភិបាលនេះមានផ្ដល់ឱកាសឲ្យពលរដ្ឋរៀនទេណាវាអត់ហើយឥឡូវពលរដ្ឋមិនជាបញ្ហាទេពលរដ្ឋអាចរៀនបានបើសិនជាមានរដ្ឋាភិបាលមួយដែលវៃឆ្លាតណាមិនមែនរដ្ឋាភិបាលដូចជាហ៊ុនសែនជាដាប់គឺជាមនុស្សល្ងងដឹកនាំប្រទេសគឺយើងអត់ត្រូវការទេ
ណាអ្នកដឹកនាំប្រទេសដើម្បីឲ្យមានអធិបតេយ្យទឹកដីឲ្យមានឲ្យពលរដ្ឋចេះដឹងលូត្រាតែអ្នកដឹកនាំនឹងវាចេះដឹងដែរតែបន្តឹកនាំល្ងងខ្លៅជាងហ្នឹងណាល្ងងខ្លៅហើយបំបត្តិខ្លួនឯងល្ងងហើយចង់ឲ្យគេនឹងល្ងងតាមខ្លួនឯងអញ្ចឹងតែបិទព័ត៌មានគ្រប់ចោលរហូតដល់អស់មិនឲ្យដឹងមិនឲ្យលឺអញ្ចឹងឲ្យពលរដ្ឋទៅរៀនឯណាប្រតិភិយតែពលរដ្ឋមានអំណាចតែរហូតដល់សប្តាហ៍នេះទោះជាបិទព័ត៌មានគ្រប់ជ្រុងជ្រោយក៏ដោយក៏តែពលរដ្ឋគេមើលតាមណាគេខំប្រឹងរកមិនគ្រប់មិនស្ទើរបាយទាំងអស់ដើម្បីរកព័ត៌មានពិតប្រាកដជាពិសេសគឺតាមអនឡាញ Facebook គេស្គាល់យ៉ាងច្បាស់ពិតប្រាកដដោយមិនដេចដែលហៅថាលទ្ធិប្រជាធិបតេយ្យគឺពលរដ្ឋទោះជាមិនដឹងក៏ដោយក៏គាត់ចង់ក៏មានការផ្លាស់ប្ដូរដើម្បីឲ្យជីវភាពរបស់គាត់មានការរីកចម្រើនកន្លែងហ្នឹងអាតាឈួតអានេះឈួតទៅតែមែនទេហ្មងណាពលរដ្ឋនិយាយត្រឡប់មកវិញអាតាឈួតពលរដ្ឋមិនជាបញ្ហាទេឲ្យតែរដ្ឋាភិបាលមេដឹកនាំនឹងវាឆ្លាតទៅវាមានគំនិតល្អទៅហើយផ្ដល់ឲ្យពលរដ្ឋឲ្យមានការចេះដឹងអានឹងហើយគឺវាមិនមានមយូរមិនឆាប់ទេគឺគាត់មានគំនិតល្អហើយគឺគាត់មានចំណេះដឹងដល់តាមក្រោយឯងណាអាឈួតឬឈួតចឹងណានិយាយគ្នាដឹងខ្យល់អីមកជួបតែជួបចាក់ជួបចាក់នេះម៉ែក្មេងសុំបញ្ចេញមតិកន្លែងដែលអាជុនគម្រួតនេះវាថាប្រជាពលរដ្ឋខ្មែរមិនចេះអានអក្សរណាមិនចេះអានអក្សរគ្មានការចេះដឹងចង់ប្រាប់ទៅអាចាក់ស្កែងគេស៊ីសំណងដូស្រាប់ឲ្យច្បាស់ណាប្រជាពលរដ្ឋខ្មែរទោះបីត្រូវអរដ្ឋាភិបាលចោលម៉ាស៊ីនរដ្ឋបတ်ព័ត៌មានមិនបានបើកទលំទលាយឲ្យគាត់ទទួលបាននៅព័ត៌មានគ្រប់ច្រករហូតក៏ដោយតែប្រជាពលរដ្ឋខ្មែរបានយល់ដឹងយ៉ាងច្បាស់អំពីលទ្ធិប្រជាធិបតេយ្យទោះបីរដ្ឋាភិបាលចោលម៉ាស៊ីនប្រើគ្រប់វិធីក្នុងការបတ်ព័ត៌មានក្នុងការបង្កលក្ខណៈដល់លំបាកដល់ពលរដ្ឋខ្មែរមិនចង់ឲ្យពលរដ្ឋខ្មែរយល់ដឹងបាត់សិទ្ធិសេរីភាពមិនបាក់ទូលាយតែប្រជាពលរដ្ឋខ្មែរនៅតែអាចយល់ដឹងនៅតែស្គាល់អំពីលទ្ធិប្រជាធិបតេយ្យបានយ៉ាងច្បាស់រហ័សតាមរយៈសន្ធិសញ្ញា23 ដុល្លារ 1991គឺជាច្រកមួយដ៏ល្អបំផុតក្នុងការដែលបង្ហាញឲ្យប្រជាពលរដ្ឋខ្មែរស្គាល់ច្បាស់អំពីលទ្ធិប្រជាធិបតេយ្យស្គាល់ច្បាស់អំពីសិទ្ធិពលរដ្ឋក្នុងការដឹងឮរឿងប្រទេសជាតិក្នុងការដឹងឮរឿងនយោបាយឯងកំពុងមើងងាយពលរដ្ឋខ្មែរអាចជន់ថោកទាបណាស់អាសំណងដោអាកញ្ចាស់សំណងដោដោយសារតែប្រជាពលរដ្ឋខ្មែរគាត់ស្គាល់គាត់យល់ដឹងពីលទ្ធិប្រជាធិបតេយ្យច្បាស់នឹងហើយបានជាប្រជាពលរដ្ឋខ្មែរចង់បានការផ្លាស់ប្ដូរមួយចង់បានប្រទេសជាតិមួយដែលមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដមិនមែនបោកប្រាស់ដូចសប្ដាហ៍នេះទេប៉ុន្តែអាថោកទាបឯងកំពុងតែដៀលគាត់តើគណៈបកអាថោកទាបឯងមានបានមកអីហ៎នេះក៏ដោយសារការយល់ដឹងរបស់ពួកគាត់ដែរមិនចង់ហើយណាស់ស្ដាប់ឲ្យច្បាស់កុំយកខួរក្បាលល្ងងខ្លៅរបស់អាកញ្ចាស់ឯងយកមកប្រដូចពលរដ្ឋខ្មែរលោកជួលច្បាស់ណាស់អំពីសិទ្ធិនៃម្ចាស់ឆ្នោតសិទ្ធិនៃម្ចាស់ប្រទេសលោកបានស្គាល់ច្បាស់ណាស់អំពីលទ្ធិប្រជាធិបតេយ្យពិតប្រាកដដែលពួកគាត់ចង់បានគុំថាពលរដ្ឋខ្មែរមិនដឹងអាថោកទៀតស្រាប់ពីបន្តទៀតមានតែអាចជន់ល្ងើពុកឆ្នាំថោកទៀតឯងតែដែលមិនដឹងមិនស្គាល់ថាលទ្ធិប្រជាធិបតេយ្យគឺជាអ្វីហើយយ៉ាងម៉េចហើយគុំថាឯងគុំយកភាពងងខ្លៅរបស់ខ្លួនឯងយកទៅបដូចគេណាអាថោកទៀតអាកញ្ចាស់សំណងដូ
សាប់តទៀតសម័យនេះសម័យអ៊ីនធឺណិតសម័យឈប់និយាយចប់សិនសម័យនេះគឺជាសម័យណាទោះបីព័ត៌មានត្រូវបានបិទត្រូវបានរដ្ឋាភិបាលនឹងបិទក៏ដោយតែសម័យអ៊ីនធឺណិតសម័យ Facebook មិនថាតាម Facebook មិនថាតាម Telegram មិនថាតាមអីគឺប្រជាពលរដ្ឋពួកឯងបិទព័ត៌មានក្នុងស្រុកមិនឲ្យមានអ្នកសារព័ត៌មានផ្សេងផ្សេងចូលណាមិនឲ្យមានអង្គការសិទ្ធិមនុស្សអីដែលថាកំចាត់អស់ហ្នឹងណាតើបងប្អូនខ្មែរដែលនៅគ្រប់ទិសទីទាំងអស់ផ្ដល់ព័ត៌មានឲ្យគ្នាទៅវិញទៅមកតាមរយៈ Facebook បិទអត់បានទេបើចឹងឯងយល់ច្រឡំហើយណាអាចចាក់សំណងដូរគំថាខ្មែរឆ្លាតណាខ្មែរយើងអូយ៉ាងណាក៏ដោយគោលបំណងសិទ្ធិមួយដែលយើងចាំបាច់ត្រូវតែយល់ទៅបាទចាក់ឡើងមកវិញទៀតព្រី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 ណាស់អីទាំងធ្វើបានទេពីព្រោះលទ្ធិទៅតៃយើងដឹងហើយអ្នកណាជាម្ចាស់អំណាចគឺប្រជាពលរដ្ឋហើយជាប្រដ្ឋនៅស្រុកខ្មែរមិនចេះអានមិនចេះមើលសរឃ្លានខ្លាចគេទាត់ឆ្វេងស្ដាំហើយហើយឲ្យគាត់ធ្វើច្បាយយើងមិនកើតអញ្ចឹងបានគណៈបព្វខាងសោរាជីនោះគាត់ព្រួយអុយទៅជួដៃយើងណាគាត់សប្បាយណាស់នឹងបោកប្រាក់ជាពលរដ្ឋឲ្យងប់ឲ្យទុកវេទនាហើយប្រឡងបញ្ហាអត់ដែលមានអាស្គួតសំណងដោអាស្កែងគេស៊ីលោកសំរងស៊ីលោកទឹមសខាពេលគាត់ទៅធ្វើសមាជម្ដងម្ដងគឺគាត់អំពីលនីគាត់បញ្យល់បង្រៀនពលរដ្ឋឲ្យស្គាល់ពីលទ្ធិប្រជាធិបតេយ្យគឺគាត់បង្រៀនគ្រប់កន្លែងទាំងអស់ទោះជាគាត់ដឹងថាពលរដ្ឋទាំងអស់ហ្នឹងចំណេះដឹងគាត់មានកម្រិតប៉ុន្តែគាត់យកចំណេះដឹងគាត់គាត់យកច្បាប់ទម្លាប់គាត់យកទៅផ្សព្វផ្សាយគ្រប់ទីកន្លែងទាំងអស់ពេលគាត់បើកធ្វើសមាជម្ដងម្ដងតែអាចុកអួតអស់ឯងនេះអាចុកអួតឯងអាចុកអាអាឆ្កែងគេស៊ីឯងនិយាយបោកពីដឹងខ្ចាល់អីហ៎ណានេះឈួតមែនតើមកចែកមកទេរហូតមកដល់សពថ្ងៃប្រវត្តិតែកាប់ចាក់គ្នាហើយដូច្នេះលទ្ធិគឺតៃអត់មានអ្នកណាអាចបង្កើតលទ្ធិតៃបាននេះមិនមែនខ្ញុំមិនមែនហ៊ុនសែនមិនមែនសពរាជីទេគឺជាបងប្អូនអស់គ្នាមុននឹងវានិយាយថាលទ្ធិជាតិតៃគឺមានហើយនាំគ្នាទៅគ្រប់តរទៅវាចង់និយាយថាអាពេលរំលីគណៈបកសង្គ្រោះជាតិហើយមុននឹងថាមុនថាហើយវានិយាយឡប់ឡប់ចឹងទីភ្លឺភ្លឺភ្លឺគ្មានអីចាបាននឹងវាចាក់ហើយអពលរដ្ឋគាំទ្រទៅគេរំលឹកគណៈបក្សសង្គមជាតិលទ្ធិសេដ្ឋកិច្ចមានហើយឲ្យគេឲ្យគាំទ្រគណៈបក្សអស៊ីពីទៅឥឡូវវាថាវាអត់មានទេគណៈនេះអានេះលបវល់ដល់មកហើយឈួតសត់ត្មងបបាក់បាច់តបមកអានេះឈួតនេះឈួតបាត់ហើយហ្នឹងវាចេញមកព្រោះដើម្បីចង់បានឆ្អឹងហ្នឹងអឺសរុបសេចក្តីមកណាសរុបសេចក្តីមកខ្ញុំសូមនិយាយសរុបសេចក្តីមកនឹងទីវិធីរកិច្ចការងារធ្វើពេលណាដែលយើងមានកម្រិតមួយចំនួនហើយពីនឹងបានទៅចិត្តដៃអាចទៅមុខពីណាដែលលទ្ធិចិត្តដៃទៅមុខបានគ្មានណាអាចគាត់បានទេប៉ុន្តែឥឡូវយើងមិនអាចធ្វើលទ្ធិចិត្តដៃបានទេហើយដូចតែយើងឥឡូវយើងអាចធ្វើបង្កើតលទ្ធិចិត្តបតៃបានឥឡូវណាឲ្យតែហ៊ុនសែនណាគោរពច្បាប់23ដុល្លារ91ទោះជាពលរដ្ឋមិនដឹងអ្វីក៏ដោយតែពលរដ្ឋយល់ដឹងយ៉ាងច្បាស់ដោយសារតែបង្កើតសមាជគណៈបកប្រឆាំងអញ្ចឹងទេគាត់ចង់មានការផ្លាស់ប្ដូរអញ្ចឹងលេសលទ្ធិប្រជាធិបតេយ្យបង្កើតបានអាចទៅមុខបានលុះត្រាតែហ៊ុនសែនគោរពច្បាប់23ដុល្លារ91សាប់បានអាកញ្ចាស់ថោកទៀតកុំភ្លើពេកណាដល់ស្គីដល់អត់មានលទ្ធិប្រជាធិបតេយ្យប្រកាសតែមិនមែនដោយសារពលរដ្ឋទេដោយសារហ៊ុនសែននេះវាអត់គោរពច្បាប់ណាមិនក៏ភ្លើអញ្ចឹងមិនក៏ដាក់មិនក៏ដាក់កំហុសទៅគណៈបកប្រឆាំងដាក់កំហុសទៅពលរដ្ឋអីអារដ្ឋថាបានសិទ្ធិស្គីនេះកំពុងតែរំលោភសិទ្ធិច្បាប់ហ៎ខ្ញុំចង់ប្រាប់ទៅអគ្គសំណងដូនហ្នឹងណាប្រជាពលរដ្ឋខ្មែរគ្មានលទ្ធិប្រជាធិបតេយ្យពិតប្រាកដ
មិនមែនដោយសារគណៈបកសង្គ្រោះជាតិទេគណៈបកសង្គ្រោះជាតិខិតខំព្យាយាមលះបង់តស៊ូក្រាញ់នានាគ្រប់បែបយ៉ាងដើម្បីអីដើម្បីទាមទារឲ្យខ្មែរប្រជាពលរដ្ឋខ្មែរមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដអាថោកឯងដែលកំពុងតែនិយាយលៀបពោឲ្យគណៈបកសង្គ្រោះជាតិគឺជាចរិតបោកប្រាស់ចរិតពាលគម្រក់របស់អាចិនថោកទៀមឯងប្រជាពលរដ្ឋខ្មែរណាលោកស្វែងយល់លោកដឹងអំពីចរិតថោករបស់អាឆ្កែឯងបានជាប្រជាពលរដ្ឋខ្មែរមិនគ្រប់ត្រអាចិនគម្រក់ឯងអាចិនបោកប្រាស់ឯងទោះស្ដាប់តទៀតឯងមិនប្រមាថមើលងាយពលរដ្ឋខ្មែរណាប្រជាតៃនៅថារដ្ឋអាមេរិកអត់ហើយឆ្នាំហើយមូលហេតុអីមកពីពីរដ្ឋនៅកាចិត្តដល់ឈួតសឹកអានេះចិត្តដល់អានោះតែឯងបន្តែយើងមិនអាចថាអ្នកនេះមានសមត្ថភាពនឹងបង្កើតនតិវិធីបែបប៉ិនចូលក្បែរចូលថ្ងៃអត់អាចបង្កើតនតិវិធីបែបបានទេជីវងាយយើងពីមើលងាយពលរដ្ឋខ្មែរថាថោកភាពនេះដោយសារតែពលរដ្ឋអត់មានចំណេះដឹងមកឲ្យបានគេបង្កើតគ្រប់កន្លែងទាំងអស់ភូមិសង្កាត់គេបង្កើតគេនេះពីរដ្ឋត្រូវគន់ណាអត់ទេអត់ទេអត់ទេនេះកុំស្របជាមួយនឹងអាចជនគម្រក់នឹងកូនខ្មែររៀនបានមានសញ្ញាបត្រច្រើនណាស់មានការចេះដឹងច្រើនណាស់ប៉ុន្តែអាចជនគម្រក់នេះវាមើងងាយពលរដ្ឋខ្មែរកូនខ្មែររៀនមានចំណេះដឹងឆ្លងកាត់នៅបទពិសោធន៍ណាកូនខ្មែរចេះច្រើនណាស់ដោយសារតែប្រជាពលរដ្ឋខ្មែរចេះដឹងនឹងហើយស្គាល់ពីលទ្ធិប្រជាធិបតេយ្យពិតប្រាកដនឹងហើយបានប្រជាបានជាបងប្អូនយើងអញពលរដ្ឋខ្មែរមិនបោះឆ្នោតគាំទ្រគណៈបកអាថោកទៀមហ្នឹងឃើញវាមានមកកើតគណៈបកដែរតើដោយសារតែពលខ្មែរស្គាល់លេងទីប្រជាធិបតេយ្យខ្មែរមានការចេះដឹងហ្នឹងហើយវាប្រើពាក្យថាខ្មែរអត់ចេះណាគឺជាការកុហកបោកប្រាស់វាកំពុងតែមើងងាយពលរដ្ឋខ្មែរហ្នឹងហើយពលរដ្ឋមិនឲ្យឆ្នោតទៀតដោយសារអីដោយសារតែយល់ហើយពលរដ្ឋនាំគ្នាមិនទៅបោះឆ្នោតហើយបោះឆ្នោតទម្លាក់ហ៊ុនសែនក៏ដោយសារពលរដ្ឋស្គាល់ពីលទ្ធិប្រជាធិបតេយ្យពលរដ្ឋខ្មែរដឹងអាគៀងហ្នឹងគេមានលទ្ធិប្រជាធិបតេយ្យយូរហើយដោយសារពលរដ្ឋគេចេះដឹងខ្មែរដឹងអត់អាចទៅបានទេដោយសារពលរដ្ឋខ្មែរយើងល្ងង់មិនមែនទេបើសិនមេដឹកនាំដោយសារមេដឹកនាំដោយសារមេដឹកនាំល្ងង់ខ្លៅហ្នឹងវាបិទសិទ្ធិសេរីភាពវារំលោភយកជាផ្លំយកលទ្ធិប្រជាធិបតេយ្យរបស់ប្រជាពលរដ្ឋខ្មែរដែលមានជនបរទេសលោកដៃជួយការពារវាជួយជាចំហដល់វាមិនមែនថាប្រជាពលរដ្ឋខ្មែរមិនដឹងទេព្រោះតែពលរដ្ឋខ្មែរដឹងហើយនឹងបញ្ចុះផ្លាស់ប្ដូរក្បាលវាចោលនឹងបញ្ចុះផ្លាស់ប្ដូរអារម្មណ៍វិញថ្ងៃនេះនឹងហើយវាថាម៉េចវាថាមិនអាចបកកើតគណៈមិនអាចបកកើតលទ្ធិប្រជាធិបតេយ្យបានទេក្នុងពេលឥឡូវនេះពីព្រោះពលរដ្ឋនឹងល្ងង់មិនមែនទេណាត្រូវតែបង្កើតចាប់ពីឥឡូវនឹងត្រូវតែបង្កើតយើងអត់មានចាំរៀនចេះរំរៀនចាំពេលណាចាំរៀនចេះគឺដឹងហើយគ្រាន់តែច្បាប់ទម្លាប់គ្មានអាណាមួយល្ងងជាអាសំងដោអាស្កាយជាងគេស៊ីអីទេតែពលរដ្ឋគេស្គាល់យ៉ាងច្បាស់ពិតប្រាកដគេចង់មានការផ្លាស់ប្ដូរគឺគេរស់នៅសពថ្ងៃគឺរស់ដោយសារការគៀបសង្កត់អញ្ចឹងទេគេចង់មានការផ្លាស់ប្ដូរអ្វីដែលមិនទាន់បានលទ្ធិប្រជាធិបតេយ្យយើងអត់អាចរងចាំបន្តិចទៀតពេលពលរដ្ឋនឹងចង់មានចំណេះដឹងទេយើងត្រូវតែដោឥឡូវនោះយើងត្រូវតែដោឥឡូវនោះលទ្ធិប្រជាធិបតេយ្យគឺមានតាំងពី23ដុល្លារ91មកហើយច្បាប់គេអស់មានហើយគឺមានរួចជាស្រេចទៅទៅហើយពលរដ្ឋគេដោតាំងពីឆ្នាំ97បោះឆ្នោតតាំងពីណានោះគេអាក្វាក់វាស្លន់យកអំណាចគេអត់ណាតែស្លន់យកអំណាចគេមកហើយតាំងម្ល៉េះបោះឆ្នោតរហូតមកគឺទិញទឹកចិត្តគម្រាមកំហែងលួចសិលឹកឆ្នោតគេរហូតតែពេលឥឡូវនេះដល់ដឹងយ៉ាងច្បាស់ថាគណៈបក្ស
ង្ឃជាតិទាំងត្រូវឈ្នះអញ្ចឹងទៅវារំលីងរំលីងគណៈបកសង្ឃជាតិអានេះហើយគឺវាសម្រាប់លទ្ធិជាតិតៃលទ្ធិជាតិស្ដាប់តែមានរួចជាស្រេចទៅហើយប៉ុន្តែអាខ្វាក់វាមិនព្រមបើកឲ្យពលរដ្ឋធ្វើអ្វីតាមច្បាប់លទ្ធិជាតិតៃអាហ្នឹងដល់អាឈួតណាមានរួចតែបាត់ទៅហើយ23ដុល្លារកែស្មួយហ្នឹងហើយគឺជាកញ្ចប់ទាំងរបស់ហ្នឹងហើយលទ្ធិជាតិតៃគេហ្នឹងអាឈួតក្តៅអាឈួតហ្នឹងមែនទេអ្នកប្រជាទឹកតៃប្រៃខ្លាយហើយអ្នកដែលអះអាងថាខ្លួនជាអ្នកស្នេហាជាតិហើយប៉ុន្តែការពិតគឺតែបញ្ជូនប្រជាប្រដ្ឋឲ្យទៅស្លាប់បង្កបញ្ហាបង្កបរិយាកាសស្អប់ស្អួរហើយខ្ញុំថាបើសិនជាទុកឲ្យអាចចាក់លើខ្លួនក្នុងការណាងាប់អស់អ្វីដើម្បីកុំឲ្យខ្មែរកុំឲ្យកូននៅបំពល់កូនខ្មែរអ្នកអាចចាក់ភ្លើភ្លើចឹងងាប់អស់ទេលោកអើយលោកអាចចាក់ភ្លើភ្លើចឹងអឺវាថាយ៉ាងម៉េចវាថាលោកសំរងស៊ីនឹងបញ្ជូនពលរដ្ឋឲ្យទៅងាប់វាចង់និយាយថាពេលធ្វើបាតកម្មគេបាញ់ឬក៏ទៅទៀមទាអីមួយគេបាញ់ហ្នឹងអាឈួតបើសិនជាគាត់ដឹងថាធ្វើអ្វីក៏ដោយគេប្រើអំពើហិង្សាសម្លាប់បាញ់បោះអីហ្នឹងគឺគេមិនធ្វើទេប៉ុន្តែគឺដោយសារតែយើងមានលទ្ធិចិត្តតែហ្នឹងហើយទើបយើងពលរដ្ឋមានសិទ្ធិទៀមទាអ្វីមួយដែលគេចង់បានឧទាហរណ៍ធ្វើបាតកម្មទៀមទាតម្លើងប្រាក់ខែឬពេលកន្លងមកលោកសំរងស៊ីគាត់ទៀមទាដឹកនាំធ្វើបាតកម្មដើម្បីទៀមទាឲ្យអាចោទៅលួចស្លឹកស្នោឲ្យទៀមទាស្លឹកស្នោគេត្រឡប់មកវិញអានឹងគាត់មិនមែនឲ្យពលរដ្ឋទៅសាប់ទេមិនមែនអាចទៅដាក់ទោសនឹងអ្នកដែលធ្វើបាតកម្មទេទៅដាក់ទោសអាអ្នកណាដែលមានអំណាចទៅសម្លាប់ពលរដ្ឋអាឈួតហ្នឹងឈួតតើមិនដឹងអាចឆ្កែងគេស៊ីចេះចង់ប្រាប់ទៅចេះចង់ប្រាប់ទៅអាឆ្កែសំណងដូអាដេរឆានស្ដាប់ឲ្យច្បាស់ណាកាលដែលលោកសំរងស៊ីចូលរួមជាមួយនឹងពលរដ្ឋខ្មែរមិនមែនលោកទៅប្រមូលទេគឺលោកចូលរួមជាមួយពលរដ្ឋខ្មែរដើម្បីធ្វើការផ្លាស់ប្ដូរលោកប្រឆាំងនឹងរបបប្រជាការដែលឯងនិយាយថាលោកឲ្យបញ្ជូនពលរដ្ឋខ្មែរទៅស្លាប់ហ្នឹងមិនមែនទេណាគឺលោកចូលរួមជាមួយពលរដ្ឋខ្មែរដើម្បីស្វែងរកលទ្ធិប្រជាធិបតេយ្យពិតប្រាកដប៉ុន្តែត្រូវជន់លមោបអំណាចជន់ផ្ដាច់ការប្រើគ្រប់វិធីសាស្ត្រព្រោះតែហ៊ាននៅក្នុងដៃវាយកមកធ្វើទុកបុកម្នេញសម្រាប់ពលរដ្ឋខ្មែរវាមិនមែនជាកំហុសលោកប្រធានស្ដីទីសំរងស៊ីទេគឺជាកំហុសរបស់អាចជន់ផ្ដាច់ការព្រោះតែអំណាចវាអត់មានគិតថាអ្នកណាស្លាប់អ្នកណាអីទេសំខាន់វាបានអំណាចវាសម្លាប់ជីវិតខ្មែរអឡឹងណាថ្មីនេះទៀតសោញឃើញអាកូនម៉ែមើលចាញ់ពីការប្រធានបាត់បន្តិចយើងលើកយកអាពេលរឿងនេះណាអាផៃស៊ីផានណាអាត្មងរបស់ខ្លួនឯងណាមែនទេមែនទេអាសេកអ៊ីសានអាសេកអ៊ីសានតើបោះខ្ញុំទៅណាអាតែយសានវាថាម៉េចវាថាថាម៉េចអាសៃអេសានវានិយាយថាគួរតែផ្ដល់លើកទឹកចិត្តណាលើកទឹកចិត្តទៅដល់ឈប់មើលថាច់វាឈប់នេះលោកទឹកចិត្តដល់អ្នកដែលបានបាញ់សម្លាប់កម្មកតនៅផ្លូវវែងស្រេងអាសាអីសាហ្នឹងណាងសិតតាភាសានេះឈួតនេះមកថាគេទៅមកនេះឈួតបែអាចជំនាន់ពួកអាហ៊ុនសែនទៅសបោមនេះឈួតមែនអ
ឲ្យឆ្កែស្គួតខំឲ្យវាឆ្លងតតគ្នាមិនហ្នឹងអញ្ចឹងបាទថាថាថាគួតនេះមិនអីនិយាយណាគេឈប់តាមវិញខ្ញុំមានកូពីទុកនៅកន្លែងណាមួយឈប់ទៅមើលបន្តិចខ្ញុំចង់ដឹងអាផេតហ្នឹងសំណេរនេះហ្នឹងសំណេរហ្នឹងឈប់ណាំតិចអូនៅក្នុងអាទូតាប់កំពុងឡាយដល់ចឹងទៅអត់នេះទេកូនម៉ែមានណាអញក្លអឺអីគេអីគេអាថាអាសំណេរមួយដែលអាសេចអេសានវានិយាយថាដល់បានេះចឹងចាំគ្រួយដាក់អាតាអាខ្មោចអាខ្មុំខ្មោចមួយសិនម៉ែរកចូលមើលអខោននេះមើលអានឹងលោកប៉ាងទៀងវិញយល់យ៉ាងម៉េចដែរចំពោះការលើកឡើងរបស់លោកមុំស្នងដាក់ទៅមុខទីព្រោះអីគាត់និយាយត្រូវម្នាក់នេះបើសហគមន៍អឺរ៉ុបដូចជាហើយនឹងសហរដ្ឋអាមេរិកនាំគ្នាដកប្រព័ន្ធអនុគ្រោះពន្ធចេញពីកម្ពុជាដោយសារតែពួកគេលើកឡើងថារបបលោកហ៊ុនសែននឹងបានបំផ្លាញប្រជាធិបតេយ្យមិនគោរពសិទ្ធិមនុស្សរំលោភសិទ្ធិការងារជាដើមនោះហើយពេលនោះវានឹងនាំឲ្យមានការប៉ះទង្គិចធ្ងន់ធ្ងរដែលក្រុមអ្នកវិភាគលើកឡើងដល់ជីវភាពរស់នៅនិងសេដ្ឋកិច្ចរបស់ប្រទេសជាតិធ្ងន់ធ្ងរណាស់ពាក់ព័ន្ធទៅនឹងបញ្ហានេះប្រសិនបើមានបញ្ហាដូចនេះមែនតើសម្រាប់លោកដែលជាសមាជិកនៃឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់នឹងតើអាចនឹងមានការសោកស្ដាយទេហើយអាចនឹងជំរុញឲ្យរបបលោកហ៊ុនសែននឹងងាកមកស្ដារប្រជាធិបតេយ្យឡើងវិញដែរទេដើម្បីបញ្ជាការដាក់ទណ្ឌកម្មនេះបាទបាទខ្ញុំសូមអរគុណតាក់ទងទៅនឹងសហភាពអឺរ៉ុប EBA នឹងខ្ញុំថាគាត់ជាបញ្ហាមួយទូតជាទីបំផុតពីព្រោះយើងគិតយើងគិតអត្តបតីស្ពួតសោះណែចង់ប្រាប់ប្រាប់ថាអាសំណងដូណាអាកញ្ចក់សំណងដូមិនមែនរឿងតូចទេណាការបោះការអង្ការអញ្ជួការអនុគ្រោះពន្ធក្នុងមួយឆ្នាំដឹងប្រមាណទេទាំងអឺរ៉ុបទាំងអាមេរិកមួយឆ្នាំមិនក្រោម200លានដុល្លារទេណា1000លានដុល្លារឯណា1000លានដុល្លារណាអាភ្លើអាកញ្ចក់ភ្លើគេផ្ដល់ឲ្យមួយឆ្នាំប៉ុណ្្នឹងហើយខ្មែរនៅតែវេទនាចោះទំរន់តែគេដកទៀតតើខ្មែរវេទនាប៉ុណ្ណាអាកញ្ចក់ជិះវាបានលុយពីអាខ្វាក់អីចឹងវាវាខ្វល់អីវាអានេះវានិយាយ private ខ្លួនវាហ្នឹងប៉ុន្មាននិយាយពលរដ្ឋខ្លួនយកមែនតើវាបានគិតពីពលរដ្ឋទីទូទៅណាអាសូការប៉ះពាល់សំបីតបរទេសក៏គេដឹងដែរថាមានប៉ះពាល់គេមិនតន់ធ្វើទេប៉ុន្តែមុនគេធ្វើឃើញឯងប្រហែលមួយឆ្នាំជាងដែរគេប្រាប់ហ៊ុនសែនឲ្យធ្វើតាមគេគេធ្វើម្ដងតិចគេដឹងថាតែគេកាត់ទៅគេអា EBA តែគេកាត់ហើយគឺអត់អាចដកថយក្រោយបានទេអញ្ចឹងទេប៉ះពាល់ជាច្រើនសម្រាប់ពលរដ្ឋខ្មែរគឺហានិភ័យជាច្រើនសម្រាប់ពលរដ្ឋខ្មែរហ្នឹងហើយអញ្ចឹងគេទុកពេលវេលាទុកពេលវេលា
ប្រាប់ឲ្យហ៊ុនសែនគេប្រាប់ឲ្យប្រាប់ទៀតប្រាប់ឲ្យប្រាប់ទៀតប្រាប់ឲ្យត្រាប់ទៀតព្រោះអីគេដឹងថាប៉ះពាល់យ៉ាងធ្ងន់ធ្ងរជាទីបំផុតបើសិនជាក្តាច់គេផ្ដាច់ឲ្យជាមួយអស់ហ្នឹងបើសិនជាពលរដ្ឋណាគេផ្ដាច់ជាមួយអស់ហ្នឹងអេបអេទាំងអស់ហ្នឹងគឺវេទនីទាំងពលរដ្ឋទាំងរដ្ឋាភិបាលហ៊ុនសែនគឺទាំងប្រទេសយើងគឺទាទូទៅគឺវេទនីណាគឺពលរដ្ឋអត់មានការស្ងៀមធ្វើហានិភ័យមន្ត្រីរាជការអត់មានប្រាក់ខែអត់មានអីសោះបែបយ៉ាងទាំងអស់ណាអានឹងគឺវាហានិភ័យអញ្ចឹងហើយគេក៏ភ្លើមិនអាភ្លើណានិយាយឲ្យខ្លួនស្អុយខ្លាំងណាស់ខ្លាំងមែនទេចង់ប្រាប់វិញណាដោយសារហ៊ុនសែនមានអាអ្នកឧត្តមប្រឹក្សាមិនអីផ្ដាល់យោបល់ភ្លើដូចជាអាកញ្ចាស់នឹងហើយបានខ្មែររងគ្រោះលោកហ៊ុនសែនបើថាហ៊ុនសែនបើថាប្រើមនុស្សណាឬប្រើល្អជាជាងនឹងតិចទៅគុំយកអាកញ្ចាស់ភ្លើនឹងមកប្រើណាហ៊ុនសែនឧត្តមប្រឹក្សាគោក្រោលអានេះល្ងងជាងគោទេអានេះគោនៅឆ្លាតជាងជាអកចាសណងដូនណាអានេះល្ងងជាងគោទៀតអានោះបោកខ្លាចរកខ្ញុំណៃរកការរីចម្រើនបបកបែបយ៉ាងបើសិនជាយើងចង់ទទួលអាបន្តិចនឹងឲ្យដើម្បីដូរចកោតយើងពីឆ្វេងទៅស្ដាំទៅអត់រួចទៅអត់រួចហើយការធ្វើនឹងមិនមែនធ្វើតែសម្ដេចអ៊ុនសែនតែម្នាក់ទេប្រជាពលរដ្ឋជាច្រើនអឺគ្រូមានមកសងរោគមួយដែរដែលគ្រប់គ្រងហើយបើគេចង់ជួយក៏ជួយយើងស្វាគមន៍យើងក៏វាធូរធារដែរប៉ុន្តែចកោតរបស់យើងនៅតែដូចដែរធូរធារធូរតែណាដូចច្រើនអញ្ចឹងចំនួនហើយប្រជាពលរដ្ឋគិតតែពីអត់ខ្វាយក្រហមអញអញគាត់បើឲ្យអស់ពីខ្វាយក្រហមមានបញ្ហាលោតមកដល់សត្រៃឥឡូវយើងឃើញមានដល់ស្តាប់នេះទេទំនឹងមិនល្អទេប៉ិនបើសិនជាខ្មែរមិនយល់ស្របគ្នានៅតែប្រឆាំងគ្នានៅតែពួកគាត់និយាយនេះហើយយកចាញ់ហើយយកជើងរៀនទឹកអានឹងជាបញ្ហារបស់ខ្មែរយើងអានឹងអាស្គួតសម្បងដោថោកទៀតខ្មែរដែលរករឿងគ្នាដែលវាយប្រហារគ្នាគឺពួកអាស៊ីប៉េសេប៉ែប៉ែរាល់ថ្ងៃនឹងហើយហើយប្រទេសខ្មែរមានលទ្ធិប្រជាធិបតេយ្យគេបោះឆ្នោតគេប្រណាំងប្រជែងគ្នាយកឈ្នះយកចាញ់គ្នាតាមសញ្ញាឆ្នោតទៅអាចមានលទ្ធិប្រជាធិបតេយ្យនឹងល្អទៅមុខបានតែសប្តាហ៍នេះអាហ៊ុនសែនវាអត់មានគិតទេហើយអ្នកណាគេយកឈ្នះយកចាញ់ហើយអ្នកណាគេយកជើងរាទឹកមិនមែនលោកសែនមកស៊ីគាត់យកជើងរាទឹកទេអាចចុកអួតគឺអាហ៊ុនសែននឹងហើយវាខ្លាចទៅរកហ៊ុនវាខ្លាចលោកសែននឹងស៊ីទៅដំណើរអំណាចទៀតដែលពលរដ្ឋរបស់គាត់បោះឆ្នោតគាំទ្រជាច្រើនអញ្ចឹងទេវានឹងហើយវាអ្នកយកជើងរៀតទឹកវាអ្នករំលីគណៈបាសសម្បត្តិជាតិវាយកជើងរៀតទឹកពលរដ្ឋខ្មែរដែលចង់មានការផ្លាស់ប្ដូរអរិយ៍ទេបាញ់អាខ្មោចធំអាខ្មោចធំតែតែវាទឹកខ្សោយមែនចង់ប្រាប់ទៅចង់ប្រាប់ទៅអាខ្មោចឆៅសណងដូណាអាខ្មោចឆៅអាឆ្កែអាសណក់អាខ្មោចឆៅអាតៃហោងចង់ប្រាប់ទៅអាភ្លើអាកញ្ចាស់ភ្លើឯងណាអាល្ងើពកថាហើយចាក់អាកញ្ចាស់ភ្លើដូចជាអាកញ្ចាស់ថោកទៀបឯងកៅងាប់អស់ដើម្បីឲ្យក្មេងចំណងក្រោយមានឱកាសនឹងគឺកសាងទឹកដីដើម្បីខ្មែររកឃើញលទ្ធិប្រជាធិបតេយ្យពិតប្រាកដដោយសារមានអាកញ្ចាស់ភ្លើដូចជាអាកញ្ចាស់ថោកឯងនឹងហើយណាប្រាប់អាថោកឯងឲ្យដឹងណាអាថោកតាក់ទងនឹងការដកហូតណាជួការអនុគ្រោះពន្ធនឹងខ្មែរជួបនៅមហន្តរាយជួបនៅហន្តថាជួបនៅមហន្តរាយខ្លាំងហើយគុំប្រើពាក្យថាតិចតួចខ្មែរ
ខ្មែរគ្មានទេចំហសេដ្ឋកិច្ចរួចសារខ្លួនឯងមិនថាកសិកម្មឬឧស្សាហកម្មខ្មែរខ្ចីដង្ហើមប្រទេសគេដកទេដោយសារខាងអឺរ៉ុបហើយនឹងអាមេរិកនិយាយចំអន្តរជាតិគេមើលឃើញណាគេមើលឃើញនូវភាពរំខានរបស់ប្រជាពលរដ្ឋខ្មែរនឹងហើយបានគេចង់ជួយប្រជាពលរដ្ឋខ្មែរមិនជារឿងតិចតួចទេណា100ពាន់លានណាអាឈួតអាកញ្ចាស់ភ្លើអាកញ្ចាស់ល្ងីល្ងើមិននិយាយភ្លើអញ្ចឹងមួយឆ្នាំមួយឆ្នាំ100ពាន់លានណាគ្នាភ្លើហើយជាគ្នាភ្លើទៀតហើយគុំថាគណៈដោយសារតែគេឃើញការរំលោភសិទ្ធិមនុស្សថាមិនគោរពសិទ្ធិមនុស្សថាសំឡេងនិធិប្រជាធិបតេយ្យនៅស្រុកខ្មែរនឹងហើយបានគេឲ្យរបបក្រុងភ្នំពេញរបបឯកបកត្រូវឲ្យខ្មែរមានលទ្ធិប្រជាធិបតេយ្យគុំឲ្យមានការរំលោភសិទ្ធិមនុស្សដោយសារលក្ខខណ្ឌនៃការធ្វើជំនួញនឹងហើយលក្ខខណ្ឌគេមានលក្ខខណ្ឌនៅពេលដែលគេបើកឲ្យមាននោះគេផ្ដល់ឲ្យយើងក៏មានលក្ខខណ្ឌដែរប៉ុន្តែមកពីអារបបឯកបកយើងស្រឡាញ់នៅរបបផ្ដាច់ការវាជារបបកុម្មុយនីសបានវាទទួលយកលក្ខខណ្ឌគេមិនបានហើយមិនមែនជាកំហុសរបស់គណៈបកសង្គ្រោះជាតិទេណាអាភ្លើអាកញ្ចាស់ភ្លើអាកញ្ចាស់ល្ងីល្ងើស្រាប់ឲ្យច្បាស់ណាស្រាប់ចំលែងអាតៃហោងនោះស្រាប់ទឹកក្តៅទៅស្រាប់ទឹកក្តៅទៅនិយាយចឹងកូនម៉ែម៉ែរកឃើញហើយអាពាក្យរបស់សុកអេសានណាអាសេចអេសានអាកញ្ចាស់ចុះម៉ែឲ្យអាកញ្ចាស់កញ្ចាស់ស្រុកខ្មែរភ្លឺភ្លឺចៃម្រាយឲ្យវិញចាប់អាកញ្ចាស់ភ្លឺឥឡូវថាអាសំណងដោតាអាឆ្កែសំណងដោភ្លឺចាក់អាសេចអេសាននោះក៏ចេញមកភ្លឺចាក់កញ្ចាស់កញ្ចាស់អាកញ្ចាស់អស់ហ្នឹងក៏ភ្លឺម៉េចវាយូរខ្លាំងហ្នឹងហ្នឹងហើយមកទីអ្នកនាំពាក្យរបស់គណៈបព្វជិជនសុំចូលក្រៅប្រធានបទមកទីចេះនិយាយបន្តិចទេអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចថាកម្លាំងដែលកងកម្លាំងដែលបានបាញ់សម្លាប់កម្មករនៅផ្លូវវែងស្រេងគួរតែទទួលបានការលើកទឹកចិត្តឃើញទេបងប្អូនថាពិតបានស្ដែងចេញមកហើយពីការមុនវាថាការសម្លាប់កម្មករនៅផ្លូវវែងស្រេងគឺសំរងស៊ីហើយណាការពិតបានស្ដែងចេញមកហើយគឺថាក្នុងលោកនេះគ្មានទេអាចកំបាំងឃាតករបានចេញមុខមកហើយបាបកម្មវាចេញមកដោយមិនដឹងខ្លួនគឺថាឈាមស្រែកស្បែកហើយចេញពីណាមកព្រលឹងនៃអ្នកស្លាប់ព្រលឹងកម្មករដែលស្លាប់នៅផ្លូវវែងស្រេងមកបង្វក់មកបង្ហាច់បង្ហាញដើម្បីឲ្យអាឃាតករនេះវាបង្ហាញការពិតបង្ហាញទៅដល់មហាជនបង្ហាញទៅដល់ប្រជាប្រដ្ឋខ្មែរថាអ្នកណាជាឃាតករសម្លាប់ជីវិតពួកគាត់ឥឡូវបានស្ដែងចេញមកហើយតើអ្នកណាគឺជាឃាតករសម្លាប់កម្មករនៅផ្លូវវែងស្រេងឥឡូវបានបង្ហាញចេញមកហើយបងប្អូនបង្ហាញអីណាបងពេញពេញហ៊ុនសែនហ៎សម្រាប់ការនៅឆ្នាំ2013នៅផ្លូវវែងស្រេងនោះថ្ងៃ1 2នោះបាតកម្មដើម្បីសុំការប្រាក់ខែនោះហើយហ៊ុនសែនតែម៉េចអាចារ្យអីសានវាថាអញ្ចេថាកងកម្លាំងដែលបាញ់សម្រាប់កម្មករនៅផ្លូវវែងស្រេងគួរទទួលបានការលើកទឹកចិត្តវាធ្វើឲ្យមនុស្សមានវាលើកប្រាក់ខ្លួនវាទៅមុនវាប្រកែកឥឡូវវាប្រាក់ខ្លួនវាមុនប្រកែកឥឡូវចេញមកឯងហ្មង
អានេះគឺស្អីគេថាឈាមស្រែកខ្មៅគេប្រើពីថាឈាមស្រែកស្បែកហាងចង់ត្រង់ប្រតិកម្មពីខ្លួនឯងហ្មងណាតែតាមមុនបើចោតចេះចោតចុះឥឡូវលើគោកចេះសារភាពខ្លួនឯងអពូនឹងអពូនឹងនាំគេចោតលោកសាប់យ៉ាងស៊ីហ្នឹងហើយហ្នឹងហ្នឹងឥឡូវចេញមកហើយឈាមស្រែកស្បែកហាងគេទៅងល់ចេញមកហើយគេលើកទឹកឲ្យមនុស្សមានចិត្តសាហាវខោខឺក្នុងការសម្លាប់គ្នាណាឥឡូវមើលទៅបងប្អូនគិតតកចេញមុខមកហើយមិនបាច់រអទេមិនបាច់ស្រាវជ្រាវមិនបាច់អង្កេតទេគឺចេញមកឯងយ៉ាឥឡូវចង់ចេញមកកែពាក្យកែកែយ៉ាងម៉េចអ្នកណាគឺជាគិតតកពិតប្រាកដក្នុងការសម្លាប់ជាតិខ្មែរគឺហ៊ុនសែនហ៊ុនសែនគឺជាអ្នកបំពេញក៏ឲ្យមកសម្លាប់ខ្មែរមិនតន់ផោះតាំងឥឡូវផោះតាំងចេញមកហើយអនុផាតាចេញមកហើយគឺអាតាសេអេសានគឺជាអ្នកនាំពាក្យរបស់បកកណ្ដាលអំណាចនឹងឯងអ្នកមកនិយាយមានណានិយាយណាកុំចោតគេថាគេពណ៌ថាគេអីណាអត់ទេណាគឺសេអេសានជាអ្នកចេញមកនិយាយមិនចឹងអំបាច់ឆ្ងល់ទេអ្នកណាសម្រាប់កែមលីតិចទៀតហ្នឹងវាតិចទៀតចេញមកកាន់តែច្បាស់មែនតើហើយណាមកតើណាណាសម្រាប់ណូយ៉ាតែគាត់មានតែគាត់ណែមួយរបស់មើលសំណែមួយរបស់កូនប្រុសលោកកែមលៃណាកែមរណុតណាយ៉ាថាឥឡូវនៅក្នុងក្រុងនៅក្នុងក្រុងអត់មាននៅក្នុងព្រៃឥឡូវលែងមានសត្វសាហាវហើយតែគេកំផ្លាញ់ព្រៃឈើអស់នោះប៉ុន្តែមានតែមនុស្សសាហាវដេរឆាននៅក្នុងក្រុងអាសត្វនឹងវារត់ចូលក្រុងអស់ទៅតែសត្វព្រៃគេសម្លាប់អស់ហើយមានតែមនុស្សសាហាវនៅក្នុងក្រុងមានចិត្តជាដេរឆានក្នុងការសម្លាប់ជីវិតមនុស្សចង់បញ្ជាក់ប្រាប់អញ្ចឹងយ៉ាឥឡូវចោះចូលនេះខ្ញុំចេញមកមួយទីឥឡូវវិលចូលប្រធានបတ်យើងវិញចូលទៅអាឆ្កែសំណងដូរវិញចាឲ្យបានជាពីបញ្ញាហ្នឹងហើយដូចអូនទៀតគាត់និយាយថាមិនមិនយកតាមរបៀបអឺរ៉ុបមិនតាមអានេះខ្ញុំចូលរបៀបលោកប៉ាងប៉ាងទៀតណាលោកប៉ាងកន្ទៀងមានកពស់ប្រហែលជា100អូ1ម៉ែត្រ65ទេអញ្ចឹងសិនជាលោកប៉ាងមុនទៀងមើលឃើញប្រាំងអាចមកវែងពីកពុះ2ម៉ែត្រទីទីពាក់សំហើយលោកប៉ាងមុនទៀងចង់យកអាខាហើយគេ2ម៉ែត្រពាក់សំអានឹងបាក់ជាខោនអុកដីហើយយើងអត់អាចធ្វើតាមទីបានទេស្ដាប់បានទេដូច្នេះយើងកុំស្ដាប់បានហ្នឹងការប្រៀបធៀបនឹងអតាសម្បំថោកហ្នឹងស្ដាប់បានទេចង់និយាយថាលទ្ធិវិទ្យាសាស្ត្រតែនៅអាកៀងគឺវាយូរឆ្នាំមកហើយណាហើយយ៉ាងទេយើងអត់អាចមិញគាត់ប្រៀបធៀបថាគាត់នេះ1ម៉ែត្រ55 65អញ្ចឹងទេគាត់អត់អាច1ម៉ែត្រ65ហ្នឹងយកកៅអៅពួកអឺរ៉ុបដែលគេមាន2ម៉ែត្រ2ម៉ែត្រជាងយកមកស្លៀកបានទេវានៅលងអីសខេកសខាអីស្លៀកស្អាតទេប៉ុន្តែហើយចង់ប្រៀបធៀបថាគណៈលទ្ធិជាតិប្រទេសដាកែងហ្នឹងអត់អាចមកប្រើស្រុកខ្មែរបានទេអាតាសបងថោកល្ងងល្ងងឲ្យភ្លឺទៀតណាបើសិនជាខោអាវវិញណាមនុស្សទូចណាដែលគេចង់ស្លៀកឲ្យសមគេយកទៅសេរេគេយកទៅសេរេដើម្បីឲ្យសមខ្លួនណាសមនឹងអាហ្នឹងគឺខោអាវកូនណានៅឥឡូវចូលចូលកាត់បន្តិចមិញណាអាតាសំណងដូរវាថាគឺប្រៀបធៀបនឹងអញ្ជនជាតិបារាំងចំោះវែងកពស់ខ្ពស់ហើយវាថាប៉ាងួនទៀងនឹង1ម៉ែត្រ50ជាងបាននិយាយពីលទ្ធិប្រជាធិបតេយ្យมันអាចវាស់នឹងកម្ពស់មនុស្សបានទេយើងមើលនៅជប៉ុនតើជប៉ុនមនុស្សកម្ពស់ណានៅកូរ៉េដែលមានលទ្ធិប្រជាធិបតេយ្យដែរត
តើកូរ៉េកម្ពុជាណាឥឡូវយើងមើលនៅសុកសៀមដែលមានភេបជាតបតៃដែរតើចំមោះស្រួយហើយនឹងកម្ពុជាខ្ពស់ដូចជើងខ្មែរដូច្នេះហើយអាតានេះវាកវាចាស់ទៅកាន់តែភ្លឺទៅនិយាយវិញវត្តលះដឹងអីទេអាភ្លឺណាកញ្ចាស់ភ្លឺហ្នឹងវាកាន់តែភ្លឺទៅយើងនិយាយពីអានឹងយើងនិយាយពីព្រៃទេមិនវាស់នឹងកម្ពស់មនុស្សទេអាភ្លើអាកញ្ចាស់ភ្លើឥឡូវបើសិនយើងថាវាស់ចឹងចាស់ឥឡូវយើងប្រៀបធៀបក៏អាចគឺចឹងចាស់ចាស់មុនយើងនិយាយមកស្រែគេមកស្រែប៉ុន្តែបើតាជាបតៃស្បកទីណែបងស្ដាប់ពីជាបតៃនៅគ្រប់ប្រភពលោកក៏វាមានខុសគ្នាបន្តិចបន្តួចតាមប្រទេសគេរៀងៗខ្លួនអញ្ចឹងតែស្រុកខ្មែរក៏មានដែរ23ដុល្លារ91មានតាំងពីស្អីសោះបែបចឹងទាំងអស់ជំនការនៅអឺរ៉ុបអត់មានទេប៉ុន្តែនៅស្រុកខ្មែរមានណាគេបង្កើតឲ្យនេះគឺបង្កើតអេកស្ត្រាឲ្យខ្មែរយើងហ្នឹងឯងតែយកយកគោលសំខាន់បំផុតគោលគឺសិទ្ធិមនុស្សហ្នឹងហើយគ្រាន់តែឲ្យពលរដ្ឋណាបោះឆ្នោតតាមសេរីនិយុត្តិធម៌ឲ្យពលរដ្ឋទាមទារសិទ្ធិរបស់គាត់ទាមទារអ្វីដែលគាត់ចង់បានធ្វើបដកម្មទីអីសោះបែបយ៉ាងទាំងអស់អាហ្នឹងគឺអាចធ្វើបានហើយនៅបរទេសដូចគ្នាអញ្ចឹងនៅ USA នៅអឺរ៉ុបដូចគ្នាអញ្ចឹងជាងអាចធ្វើបានដល់ដូចតែគ្នាចឹងអើយតែមេដឹកនាំនឹងវាមានកំណត់ចង់ឲ្យផលិតទឹកចិត្តតៃនឹងសុខខ្វាយនឹងបង្កើតបានគឺវាធ្វើបានទាំងអស់ហ្នឹងចង់អាខោប៉ុណ្ណាណីក៏ដោយយើងយកមកសេរីកាត់ធ្វើជាស្មីស្លេបានដូចគ្នាអាឈួតឬឈួតណាគ្មាននឹងខ្ចូលស្អីមែនចាស់តែក្បាលងាប់ចិត្តងាប់ទៅវិញហើយណាចង់ប្រាប់ទៅអាកញ្ចាស់ភ្លឺនឹងផងលទ្ធិវិជាថាបតៃគេមិនយកមកវាស់នឹងកម្ពស់មនុស្សទេចង់ផ្ដាំតែអាភ្លើហ្នឹងអាកញ្ចាស់ភ្លើហ្នឹងអាសនងដូអាកញ្ចាស់និយាយឡើងវងវែងហើយមើលវាចេញមកមើលងាយគេមិនដាល់វាឯងអាកញ្ចាស់នេះវាចាស់ឡើងវែងនិយាយលេងនឹងខុសត្រូវអីណាអាភ្លើហើយសុំអញពួកអញជេរណាកញ្ចាស់ភ្លើធ្វើនយោបាយយូយូបានត្រឹមត្រូវបានត្រឹមបៀងពងហ៊ុនសែនអាភ្លើនេះធ្វើនយោបាយឡើងចិត្តងាប់ទៅវិញហើយទីចុងបញ្ចប់ចេញមកបៀមពងហ៊ុនសែនអូយមានស្រួលហើយសំត្រត្របានហើយមិនអាឡមកចង់បងបងរបស់គ្នាធ្វើនយោបាយតាំងពីក្បាលមិនតន់ស្កលតាំងពីក្បាលមានសក់រហូតមុខមកតែខ្មោចឆៅទីមិនបានបានត្រឹមនេះខ្លួនឯងធ្វើអីបែបមកកើតសុំតែគណៈបកអត់មានមកកៅអីមកសម្លេងផងឥឡូវលក់ក្បាលគេទៀតហើយខ្លួនអង្គុយខ្លួនឯងអួតក្ដងហើយគេអ្នកនៅក្រៅគណៈបកសង្គមជាតិលោកសំរងស៊ីខលរហូតអាខ្លួនឯងត្រូវរហូតអន្តះបាញ់តិចតិចឆ្កែអាខុសខាត់ខាំហើយត្រូវហើយត្រូវក្បាលបតាំងតោហើយចង់បានស៊ីទឹកនោមប្រទេសជាតិបានចឹងលោកមុំសំណងគូគេថាការចង់បានប្រជាធិបតេយ្យការចង់បានសេរីភាពសុខស្ងាត់អីថាលោកសំនឹងស៊ីលោកកឹមសុខាដឹកនាំប្រទេសជាតិបានអាសំងថោកអីទេដែលដឹកនាំបានសំបីតែគណៈបកដឹកនាំបានសំបីតែសបុកស្មុំអាកវិសុសរុបគុំហងៃនឹងវាលាយអស់ហើយនឹងណាដឹកនាំបានផងនឹងហើយថាលោកសំនឹងស៊ីលោកកឹមសុខាធ្វើបានបើសិនជាលោកសំនឹងស៊ីដឹកនាំគណៈបកទៅរកលទ្ធិវិជាធិបតេយ្យបានមិនមែនអាខ្វាក់រំលាយទេមិនមែនអាខ្វាក់ទិញក្បាលសំងដោអត់អាថោកអីទេមិនមែនអាខ្វាក់វាបង្កើតអាស្អីអាណាអដាំទូក្រោលស្អីណាទេវាមិនបង្កើតវាអត់ចាំបាច់ទេប៉ុន្តែគ្រាន់តែគេទិញក្បាលពួកអីហ្នឹងយកទៅប្រើអញ្ចឹងព្រោះវាថោកណាថោកណាពួកអាថោករឿងស្អីគាត់ដឹកនាំបានណាអាខ្វាក់មិនដឹងរៀនតាណាស្អីណាចាប់ផងវាដឹកនាំដោយសារយន់លើបន្ទប់ចិត្ត40ឆ្នាំរឿងស្អីលោកសំនឹងស៊ីតែគាត់ទៅរៀនចាប់សញ្ញាបត្រគ្រប់កន្លែងពលបរទេសគេគ្រប់គ្រងគ្រប់កន្លែងរឿងអីគាត់ដឹកនាំមិនបានអាឈួត
តាមពិតវានឹងហើយគឺអាកញ្ចាស់សំណងដូននឹងហើយវាធ្វើអីបង្កើតវាដឹកនាំបានពូវាចង់ណាគុំថាឡើយដឹកនាំប្រទេសជាតិសំបីតែដឹកនាំបកណានឹងគ្មានសមត្ថភាពផងហ្នឹងមើលវាបង្កើតមើលវាបង្កើតគណៈបកសំបីរោគសំឡេងតែមកអីរោគបានផងហ្នឹងហេតុអាចដឹកនាំជាតិមិនគឺអាកញ្ចាស់សំណងដូននឹងហើយដែលវាគ្មានសមត្ថភាពក្នុងការដឹកនាំប្រទេសជាតិគុំវាគ្មានសមត្ថភាពសំបីតែបង្កើតបករោគសំឡេងក៏វាគ្មានផងគ្រាន់តែវាបង្កើតវិស្ទុសមុខឃុំមួយវាដឹកនាំបានផងហ្នឹងមិនអលីអលុកអាវិស្ទុសមុខមកស្អីគេខែបុគ្គលិកអីណាធ្វើបាតកម្មអីណាទាប្រាក់ខែបោកប្រាក់ខែគេអស់ហ្នឹងគេអាភ្លើចាក់មែនអាថោកថោកហ្នឹងបើកញ្ចាស់ចិត្តងាប់ទៅវិញងាប់ទៅណាក្រុមប្រជុំខ្ញុំទៅទៅឯងធ្វើការបោះឆ្នោតគ្រាន់តែជាការសម័យសម័យទេឬក៏យ៉ាងម៉េចបាទសម័យសម័យប្រកាសជាសម័យសម័យពីពួកអ្នកតនឹងអត់ព្រួលថាលទ្ធិប្រជាតៃយ៉ាងម៉េចដែរយ៉ាងម៉េចផងហើយមិនដឹកធ្វើរបៀបណាដែលយើងត្រូវបង្កើតលទ្ធិប្រជាតៃឥឡូវហ្នឹងយើងប្រទេសមួយដែលជាប្រទេសភាគច្រើនគាត់ភ័យខ្លាចគាត់មិនចេះអានហើយគេសម្លុតហើយបើយើងយកមនុស្សដែលមិនចេះដឹងដើរតែខ្លាចគេយកទៅធ្វើច្បាយយើងតែប្រទេសយើងទៅយ៉ាងម៉េចត្រឹមត្រូវយើងអត់អាចយកមនុស្សល្ងង់ខ្លៅទៅធ្វើជាចៅហ្វាយយើងទេពីព្រោះសប្តាហ៍ថ្ងៃនេះហ៊ុនសែនមនុស្សល្ងង់ខ្លៅអត់អាចឲ្យហ៊ុនសែនទៅដឹកនាំប្រទេសបានទេប៉ុន្តែពលរដ្ឋទោះជាគាត់ល្ងង់យ៉ាងណាក៏ដោយគាត់ចាស់ល្ងង់តែក្មេងចំនួនក្រោយកូនគាត់ចៅគាត់សពឯងគេចេះដឹងច្រើនណាស់អាឆ្កួតណាអត់ទេស្នងដូចសង្ស័យទៅវិញដេកភ័យយូរនោះធម្មតាគេមិនយកមនុស្សល្ងងខ្លាចដឹកនាំឥឡូវនិយាយជួយញ៉ាំលាក់ប៉ះហ៊ុនសែនប៉ះហ៊ុនសែនទេអញ្ចឹងមិនថាហ្នឹងអានិយាយជ្រុលមកវាភ្លេចទៅណាចូលបានផ្ទះនឹងភ័យបាញ់យើងខ្លាចនោះនិយាយជួយញ៉ាំលាក់ប៉ះហ៊ុនសែនវិញវ៉ាន់ណាអើយជួយម៉ែអាសង្ស័យជាសង្ស័យអាតាហ្នឹងសង្ស័យអាតាហ្នឹងអាចកេះលោចេញមកចង់ប្រាប់ថាគេអត់អាចយកមេដឹកនាំមនុស្សល្ងងខ្លាចដឹកនាំបានទេបន្តែមិនហ៊ាននិយាយការពិតអញ្ចឹងទេក៏ពំវែងដានថាជាពលរដ្ឋល្ងងអត់អាចនេះបាទអាចអញ្ចឹងអាឆ្កួតហ្នឹងអត់ទេនិយាយចង់លើកដល់ទៅនិយាយចូលនិយាយឡើងទៅជន់និយាយជន់ពងមេណាជន់ពងមេងាប់ហើយគុំថែមគេបងអូនពលរដ្ឋខ្មែរគេអត់អាចយកមនុស្សល្ងងទៅដឹកនាំបានទេគាត់មកគាត់មកសង្ស័យទៅដល់ផ្ទះហ៊ុនសែនទៅលហ៊ុនរាវជួយមកអកចាហេនិយាយថាម៉េចអាណាផ្លឹកអាណាល្ងងហ៎អញនិយាយតែថាទី8ទី9ណាអកចាសង្ស័យបែរញើសថ្ងៃនោះដល់ផ្ទះនោះសង្ស័យជីឡានធ្វើដំណើរទៅផ្ទះវិញនឹងជូតញើសជាប់រហូតនោះអញឲ្យនិយាយមិញមកឃ្លៀមិញនឹងយ៉ាងម៉េចទេនេះសង្ស័យនេះលទ្ធិប្រតាយទៅសុខទេពជាបរតិមានការចេះដឹងវាមានកម្រិតទោះជាអ្នកមានការចេះដឹងអ្នកធ្វើធំអ្នកមានអំណាចអត់អាចទៅរំលោភសិទ្ធិជាបរតិគេបាននេះពីពួកគេនឹងសិទ្ធិហ៎តបបានអតានេះស្គួតអាហត់នឹងជែកនេះស្គួតនឹងតែវាបោះចាប់អីលោកតើខ្លួនឯងចាញ់បារមីអាតាសំងដោតាប់អស់ក្បាលវិញ
មនុស្សបោកប្រាក់ខោទីចង់អត់ចាញ់ទេបារមីម៉ែក្មៃខ្លាំងណាស់អាតាមេឃ្មុំនេះវានៅស្រុកបារាំងវាខ្វះលុយកាក់ហើយក៏រត់ទៅកាន់ស្រុកខ្មែរវិញវាជំពាក់លុយកាក់ពេញប្រទេសបារាំងរួចហើយក៏យកប្អូនស្រីថ្លៃប្អូនស្រីស្រីទៅធ្វើការរត់តុកធ្វើការសេបសុបសេបគប់អាធួនយ៉ាប៉ាធួនខ្ញុំមិនថាលោកអ៊ុនសែនល្អពីក្បែរហ្នឹងមានបញ្ហាបញ្ហាមួយម៉ែត្រ65នេះតែមិនចេះដឹងដល់តែខ្លាចគេយកទៅជួយច្បាយយើងតែមិនដឹងតែយ៉ាងម៉េចអាហ្នឹងតែយើងពិចារណាលើហ្នឹងប៉ុន្តែនេះនតិប៉ុន្តែនៅស្រុកទេប្រជាពលរដ្ឋគេមានការចេះដឹងរៀនកម្រិតទោះជាអ្នកមានការចេះដឹងអ្នកធ្វើធំអ្នកមានអំណាចអត់អាចតែរំលោភលើសិទ្ធិរបស់គេបាននេះពីពួកគេនឹងសិទ្ធិរបស់គេគេចាត់ការពីសិទ្ធិរបស់គេខ្មែរយើងអត់តាមបាននេះខ្មែរយើងអត់តាមបានទៅបង្ហាត់បង្រៀនឲ្យមានការចេះដឹងតទៅទៀតប៉ុន្តែណាដែលមានលទ្ធិប្រជាតៃគ្មានហ៊ុនសែនគ្មានណាអាចគ្រប់ស្ថាប័ននេះគឺទៅឯងពីណាដែលជាប្រពមានការចេះដឹងមានការយុគកុំអា seine beruf fotografiert gefährt er hat keine ahnung politik er wohnt in Paris, er hat keine Arbeit in Paris. Deshalb zurück nach Kambodscha. Also, Gott da ne Fotograf ne Art ne thot rup, hay Gott ob mien na men chi ne niyobai ai te ko ob mien phteh sambai te ne Paris nung a, ob mien ka ngi tiet chang hay ban Gott tlap te srok khmai ve chang ban ta luok khbal ai akfa nung ban bai yok loi te ai chim propun 2 3 ma tbo ve nung ai, a skuot. Hay tha hay hay tha propun khmeing vieng krau ne sexy sambau na. ឃើញណាគេចូលខមមិនមុនហ្នឹងគឺដឹងចិត្តការពីសិទ្ធិសេរីភាពរបស់ខ្លួនពីហ្នឹងអត់មានអាហារអាចទុកតាមបាននេះឥឡូវហ្នឹងឡប់ឡាយឡប់ឡាយពីព្រោះដោយសារតែគណៈបកប្រឆាំងហ្នឹងគាត់គិតថាស្រួលណាស់អញយកអំណាចគាត់តែញុះញង់ជាបរិបទឲ្យធ្វើផិនសាធ្វើបដកម្មអញមុខទៅនឹងខ្វាយជំនាញនេះខ្ញុំណែប្រជាជនស្ម័គ្រចិត្តមកហ្មងណាអតកតាភ្លើអាល្ងើផ្លុកឆ្ងាស់ភាពមានឆន្ទៈហើយមានមតិសុបាយទៀតហើយយើងមកតាឯងអតាឯងសណាងណាលក់ក្បាលអាខ្រាក់តណាបើសិនជានៅធ្វើជាមេប៉មានអាមេប្រាប់មេប៉អីមិនបាច់ចាំថាក្អីមួយតែជំនាញក៏មិនបានផងណាតែអតាឯងតែយើងមានជំនាញបានផងអាភ្លើអតាកចាស់ភ្លើហ្នឹងហើយយ៉ាអត់បានហើយសុយពលរដ្ឋទៅដុតផ្ទះទៀតដុតតែប្រយ័ត្នដែរចាក់ពលរដ្ឋទៅដុតទីហាប្រាប់ឲ្យហើយណាប្រយ័ត្នដុតផ្ទះប្រពន្ធមក2 3មួយត្បងហ្នឹងឲ្យប្រពន្ធឈ្នះហាប្រយ័ត្នគៀងប្រពន្ធទៅងាប់ណាបាត់ទៅប្រយ័ត្នគេពលរដ្ឋទៅដុតផ្ទះងាប់ឈួតឈួតចឹងហ៎គ្រប់កងយើងត្រូវមានទាហានមានតបមានក្រុមធ្វើការមានតបប្របែបយ៉ាងអានេះគិតបខំគ្នាឆ្លោះគ្នាដូចលោកសូណារ៉ូនិយាយអើត្រូវហើយគេតែខំគ្នាបខំគ្នាអាណាគេអ្នកបខំគ្នាគេអាខ្វាក់ហ្នឹងឯងតែវាខំគេតែខំគេតែរហូតនឹងតាមខំតាមកាត់តាមសម្លាប់គ្នាអស់រោរឿងគេសាប់បែបយ៉ាងទាំងអស់អត់ឲ្យគេរស់ស្រួលដីស្រួលទេគេមិនកលគេមិនចូលអឺខឹងខ្លួនមិនគេមិនលក់ខ្លួនក្បាលហើយតាមរោរឿងគេចាប់គេសាប់បែបយ៉ាងអាឈួតឯងហ្នឹងអត់អ្នកណាគេតាមរោរឿងឆ្លោះគ្នារាល់ថ្ងៃហ្នឹងគឺអាខ្វាក់ហ្នឹងឯងដែលមេរោរឿងមេឆ្លោះគ្នាហ្នឹងឯងណាអាឈួតមានដឹងខ្យល់ឯងមែនគេកាត់ចាក់គ្នាយើងឆ្លាញ់លទ្ធិប្រជាតៃនេះប៉ុន្តែឥឡូវនឹងអត់អាចកសាងលទ្ធិប្រជាតៃបានទេហើយចាប់ផ្ដើមកសាងប្រជាជាតិឲ្យមានសន្តិភាពហើយឲ្យប្រជាប្រដ្ឋប្រជាជនមានសោតពីណាមួយមានកម្រិតយើងអាចទៅប្រជាតៃទាំងអស់គ្នាដោយចំណោម
ខ្ញុំអត់យល់ខុសទេខ្ញុំថារឿងអាស្គួតវាចង់និយាយថាម៉េចហ្នឹងវាចង់និយាយថាម៉េចហ្នឹងម៉ៃក្មេងខ្ញុំរវល់ហ្មងស្ដាប់អាស្គួតនឹងស្គួតហ្មងហានចេះសរុបសេចក្តីមកបងប្អូនមជាពរដ្ឋខ្មែរអាកញ្ចាស់សំណងដូដែលវាចេញមកមើងងាយពរដ្ឋខ្មែរក៏ដើម្បីវាត្រពងហ៊ុនសែនណាដោយសារតែវាចង់បាននៅលៀសការៈដែលហ៊ុនសែនផ្ដាល់ឲ្យបន្តិចបន្តួចនឹងហើយវាចាស់និយាយឡើងឡប់ហើយនឹងនិយាយឡើងលេចនឹងខុសត្រូវអីហើយណាហើយអញ្ចឹងខ្ញុំក៏ចង់ឆ្លើយតបទៅអញ្ចឹងវិញថាត្រធររអាទៅនៅពេលមុនងាប់ទៅណាអាកញ្ចាស់មកសំណងដូក្រែងមានធัวខ្លះគ្រាន់តែបំភ្លឺផ្លូវពេលដើរទៅកុំឲ្យវាល្ងឹតស្លុបចង់ផ្ដាំតាកញ្ចាស់នឹងអញ្ចឹងដែរហើយប៉ាណែអតាឯងចេញភ្លឺភ្លឺទៀតបាញ់អតាឯងទៀតមានទុកក្របឯងនៅឯនឹងសុំប៉ុណ្ណឹងខ្ញុំក៏មកធ្វើការហោះចេញបានប៉ុណ្ណឹងស្អែកកិនសំកម្លាំងចេញចាត់ការអដេរឆានសំណងដូនឹងមសាទៀតស្អែកបានមានកម្លាំងពេញថ្ងៃនឹងកម្លាំងអស់8ម៉ោងប្រើអស់8ម៉ោងនៅកន្លែងធ្វើការហើយនៅសោកគ្រែហន្តិចបន្តិចទេតក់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 អេបាញ់បានខ្សោយស្អែកគឺកម្លាំងពេញដេកមួយយប់ជាឡើងកំឡុងពេញព្រឹសតែថាបាញ់មកស្អាតហ្មងអាចេនស្វាណោះអាចេនស្វាដែលវានាំមេជ្រូកវាមកជួយនិយាយនោះក៏ចឹងដែរតែចម្រាមជីជាមួយមេជ្រូកនឹងចាញ់ណាហើយចាប់បាទហើយសរុបយកហ្មងជាមួយមេជ្រូកនឹងស្អីចាញ់មកស្អីដែរហ្នឹងអូខេហើយមកចាញ់មកម៉ៃកອດបាសសក់ស្រងហ្មងដឹងហើយមកបីម៉ោងរីធ្វើការមិនមកអស់កម្លាំងមែនប្រាប់ប្រងបងប្អូនធ្វើការ8ម៉ោងបកឡងខ្ញុំបកឡងខ្ញុំមុំទឹកអស់ហើយណាវល់ខ្ញុំនិយាយឡើងប្រហែលម៉ោងជិត2ម៉ោងហើយហើយចាប់ពេលមកមកទឹកអស់ហើយធ្វើការទាំងពីគេចាំមើលសារឡើងវិញណាខ្ញុំស្អែកណាសុំទោសណាកំចាត់មុខបោះស្អែកជួបគ្នាស្អែកជួបគ្នាភាសាទៀតគឺស្អែកបាញ់មកស្អាតហ្មងហើយដាក់សឹកជួយវងទៀតហើយត្រៀមឲ្យមកជួបស្អីឯងណាចេញមកស្អីដែរនងគេជួបចេញមកដៀមណាមិនឯងយកបាញ់ទៅតាទៅកាពីចាន់ណាសុកហើយអាចឆ្លោះពេលហ្នឹងពេលពើមកពេលមើលព័ត៌មានហើយឡងតែផ្សេងតែបែបផ្សេងតែខំអត់ធ្មត់អត់ធ្មត់ព្រោះយើងកំពុងធ្វើការអត់ហ៊ានទេអត់ហ៊ានតែហ៊ានមានចិត្តឆេវឆាវអីទេខ្លាចធ្វើការខុសអីទេមានតែឃ្លានតែឃ្លានតែខ្ញុំអរគុណច្រើនអរគុណច្រើនបងប្អូនជាប្រពខ្មែរដែលបានតាមស្ដាប់ខ្ញុំពីអ្នកពីដើមដល់ចប់មិនថាពាក្យល្អឬពាក្យអាក្រក់ឬការបញ្ចេញកំហឹងពាក្យអសុរោះក៏ចង់បង្ហាញពីការឈឺចាប់របស់ខ្ញុំក្នុងនាមថាជាកូនខ្មែរមានការឈឺចាប់ខ្លាំងណាស់នៅពេលឃើញមនុស្សថោកទាបណាមនុស្សថោកទាបដែលចេញមកការពារជនក្បត់ជាតិជនល្មមអំណាចអញ្ចឹងយើងឈឺចាប់ខ្លាំងណាស់ចាញ់តតែបាញ់តតែឆេះនឹងកំចាត់ពួកក្បត់ស្អែកជួបគ្នាភាសាទៀតយើងចាត់ជួយខ្ញុំចូលបើមានការខុសស្គមចាត់ជួយខ្ញុំចាត់ជួយបញ្ជូនក្របឲ្យផងអូខេអាយអកបស្រួយស្រួយអកបស្អែកជួបគ្នាភាសាទៀតហើយស្អែកហ្នឹងគឺថាកំឡុងពេញបឹកយប់ហ្នឹងដោតថ្មដើម្បីបញ្ចោឲ្យពេញស្អែកគឺថាសុំមកផ្អែមមកដែរពិសេសគឺមកជ្រូកស្អែកហ្នឹងសុំមកស្អាតហើយស្អែកហ្នឹង
យ៉ាចេញមកធ្វើខ្លះយ៉ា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 ចេញមកស្ពល់គេដល់យល់ដូចឯងដល់ឡងចឹងស្ពល់ដូចពូដូចដល់យល់មកស្ពល់មកពីចេញមកឡងយល់យ៉ាអូនស្នេហ៍ហើយអូនស្នេហ៍សួស្តីអូនកូនម៉ែកូនម៉ែនេះសកឥឡូវមុននឹងចប់ឥឡូវមុនចប់ដាក់បទតយ៉ងមួយឯងកូនម៉ែអើហត់ណាចាំបាយយំឆ្លាណាលោកតាសង្គ្រាមអាចទៅលាបងប្អូនចេះចាំស្អីចាំទៅចែកគ្នាទៀតអូខេឥឡូវខ្ញុំកំពុងញ៉ាំទីឃ្លៀនណាខ្ញុំបុកឡងឡើងឡើងតាំងពីឡអត់ឡើងឡឡើងចេញទឹកអលីងឯឡងអាណាគេអាណាគេញ៉ាំមុខឡងចៅម៉ែហីអាចយប់នឹងញ៉ាំមុខឡងចៅម៉ែអាចគ្នាបងតាំងដល់ញ៉ាំផងនេះខំបុកឡងយ៉ាងไงមួយសាកហមមួយសាច់មាន់មួយបាយតណៅអូខេខំកូនឯងដឹងមកចេះម៉ែដេកយូរសពម៉ែដេកយូរសពឃើញនេះហ៎ឃើញម៉ែដេកយូរសពឃើញអាចែកទៅគ្របផ្លោងទៅគ្របផ្លោងបងណាគេទៅគ្របផ្លោងមកប៉ុចអាយ៉ាមីនឹងលោកនឹងកម្លាំងអានោះសបោក្របបាញ់ឯនោះអានោះបាញ់រើសមុខឯកណាទៅមុខដាក់ប្រើប្រើយូស៊ីណេតអើយស៊ីណេតអេគឺចង់សួរព័ត៌មានស៊ីណេតនេះរឿងទៅកូរ៉េស៊ីណេតអើយមើលទៅខ្ញុំប្រហែលជាបរាជ័យខ្ញុំរឿងកូរ៉េស៊ីណេតអើយបងបរាជ័យស៊ីណេតខ្ញុំសូមចម្លែងធ្វើការបានផងណាចាំជួបបងស្រីទៅនិយាយទៅបងបងឲ្យក្រោយបងតាមខ្លួនខ្ញុំ 100% បងតាមយ៉ាងនេះយ៉ាងនេះមិនបាញ់សាសំងដោបងឯងមកចិត្តហ្នឹងបាច់វាត្រូវក្របខ្លះខ្ទៀតផាំងផាំងសំឡាងវិញបងឯងមកក្រោយណារោជំរាបសួរបងឲ្យបងទៅចូលមកពួកខ្ញុំនិយាយចាប់ហើយហ្នឹងបងមិញបាញ់បាញ់តាសំងដោសណាងហើយកុំអីបងឯងចិត្តនេះទៀតគ្រប់នៅនឹងដែរទៀតកុំចាត់ពួកកបថាជេមសុកដាក់ពាក្យប្តឹងបងសូហ្វីបងធីតាភូលោកម៉ងអូនភ័យហ៎អត់ស្គាល់ណាទេម៉ៃក្មេងអាលោកមុនគាត់ម៉ៃក្មេងលោកមុនណាគាត់ជេរយើងដូចយើងកូពីទុកដែរអាភ្លេចបាត់ហើយអាជេរពីសាច់អូគាត់ឯងគាត់ចិត្តអូថ្ងៃនេះណាម៉ៃក្មេងនេះតាមពិតស្អែកបាននិយាយបងប្អូនគាត់ខ្ញុំបង្ហើបស្អែកហ្នឹងខ្ញុំចង់និយាយពីមេធាវីមីមេធាវីម៉េងនាងម៉េងសុធារីឥឡូវលឺសូឃើញគេតែងចម្រៀងមកបាត់ព្រោះអីលឺសូនាងហ្នឹងកំពុងដាក់ពាក្យទៅច្រៀងនៅបារណែខ្ញុំនិយាយមែនតើណាព្រោះឥឡូវធ្វើមេធាវីអត់កើតការពាក្យក្តីគេអត់កើតឥឡូវហ្នឹងវាអស់ហើយអស់សមត្ថភាពឥឡូវដាក់ពាក្យទៅច្រៀងនៅបារអាហាហើយចម្រៀងដែរមេធាវីនឹងប្រងច្រៀងនេះខ្ញុំមានកូពីទុកណាច្រៀងបាត់ឲ្យគេឈប់អឺណែអូនចាំមើលតែផ្លូវមើលតែផ្លូវអត្រៀតយកជ្រៅមើលផ្លូវប្របងអាពួកឯងត្រូវនាងមេធាវីត្រូវការដាក់ម៉ួយអាចទៅ
ដូចចឹងពួកតែពួកពូនាងនឹងធ្វើមេវិទ្យាវិទ្យាការពារក្តីកែកើតតែចាំតែជំនាញខ្ញុំចាំមើលតែផ្លូវមើលតែផ្លូវអាត្រៀតយកផ្លូវមើលផ្លូវប្របងអាស្រីខូចមានណាតែយកព្រោះស៊ីតែយកឯងតែនាងនេះខ្ញុំមើលពីនាងឯណាខ្ញុំនិយាយតាមបទចម្រៀងនាងឯងអាត្រៀតយកជ្រើមើលផ្លូវប្របងបានន័យថាពេលយកនាងដាក់ម៉ួយនាងមើលម៉ួយប្របងមើលផ្លូវប្របមើលផ្លូវឬក៏មើលផ្លូវមើលផ្លូវមើលផ្លូវផ្លូវដើរមិនផ្លូវទេផ្លូវផ្លូវមើលផ្លូវឬក៏មើលផ្លូវមើលផ្លូវអូនស្រីយ៉ាកូនសាសង្ស័យមើលផ្លូវបងមើលផ្លូវអូនមួយម៉ងមួយម៉ងតើបងអ្នកនៅទីណាអូនចាំចាំជានិញចាំជានិញគ្មានពេលណាភ្លេចនឹងពាក្យសន្យាឥឡូវដល់ពេលរលុយពូធ្វើមេធាវីអត់បានពេលផ្លូវបងលិចអូនទៅចង់ម៉ាសាបងហៅពេលណាអូនទៀលុយបងហៅពេលណាអូនទៀលុយពេលនោះឡើងអញ្ចឹងណាសុំប្រកាសឲ្យចេះសួរនាងម៉េងសុធារីជឿនៅបានណាដែរតែមិនជឿផ្សាយឲ្យហើយម៉ាម៉ួយម៉ាម៉ាម៉ួយម៉ាម៉ួយពួកអីគីឡូថាអីខ្ញុំជួយផ្សាយឲ្យណាកុំឲ្យដាច់ប្រាប់នាងម៉េងសុធារីទៅណាពេលមានអីនាងនឹងមើលទៅឃើញហើយឃើញតុបតែងខ្លួនអីតុបតែងខ្លួនសម្បើមណាដើម្បីឲ្យថាពេលនេះនឹងគេតែងខ្លួនដាក់រូបថតដាក់អីដើម្បីរម៉ួយណាឥឡូវនាងនឹងទេមានតែងជំនួសណាអត់តែមានទៅមើលតែមានទៅពីរបស់លោកកឹមសកាទាំង4នាក់ណា4នាក់ឬក៏5នាក់មើលទៅដូចចេញមកដូចខុសគោលការណ៍ដូចខុសបច្ចេកទេសដូចខុសអាចំណេះជំនាញរបស់គាត់ហ្នឹងហើយអត់មានតរោដំណោះស្រាយឲ្យលោកកឹមសកាទេអត់មានតតថ្លៃជាមួយកម្មតារាការដើម្បីរកដំណោះស្រាយឲ្យកូនក្តីរបស់គាត់ដែលគេចោទទាំងបំពានថាក្បត់ជាតិអីណាណាអត់មានតរោផោះតាំងរកអីសោះបែបហ្នឹងមករោរឿងតែលោកសពរឿងស្អីហើយចុះផុសចែកទេនាងនាងតារាចម្រៀងនៅបាអាវាសាយណានោះមិនដឹងទេណាមិនដឹងជាថាពីមុនគឺជាមេធាវីឥឡូវនោះប្រហែលជាចេញមកប្រតិកម្មខុសបច្ចេកទេសព្រោះអ្នកការពារក្តីទេសួរមៀបសួរមិនដឹងជាចេញមកចង់លើរឿងលោកវិធានទៅឯចង់កំហឹងរឿងការធ្វើដំណើររបស់លោកវិធានហើយចង់វិតតងអីក្រែងការងារមេធាវីក៏ឬក៏អ្នកមកតាមដានដំណើរវិលត្រឡប់ទៅវិញរបស់លោកវិធានណាធារីចឹងមិនថាហ្នឹងណាអូឡៃមកតាមដានព័ត៌មានតិចដាច់មួយយ៉ាដាច់មួយអីណាចាំមើលតែភ្លើតែភ្លើអាភិបជប់ជើដាច់មួយអស់ពីមួយបាទនឹងបាប្រាប់យកប៉ុននេះអើតារៀងចាំថ្ងៃក្រោយចាំជែកគ្នាទៀតណាអូខេបាទតែជូនបងប្អូន ជម្រាបលាបាយបាយគុណម៉ែបាយបាយគេងលក់សបងអូហឹមកូនម៉ែកូនម៉ែទៅជូនពើទៅជូនពើកូនម៉ែជូនពើថ្ងៃសិទ្ធិស្ត្រីសូមមានសុខភាពល្អសម្រស់សស្អាតជេរលះ
ចាលេខជិះគុំជេគុំជេក្រាលពូកបាយបាយអាសូបាយបាយពីសាស្មូកានចៅចៅអាសូបងប្អូនខ្ញុំក៏ជម្រាបលាបងប្អូនដែរថ្ងៃនេះលេងសើចជិះឲ្យមិញខំពេកហ្នឹងហើយហើយបាត់បាញ់ក៏ខ្ញុំចេញឃ្លីបម្ដងដែរហើយហើយក៏ថ្ងៃហ្នឹងក៏ម៉ៃខ្វេក៏ទ្រាំបានស្ដាប់តាសំងទ្រោទ្រាំបានក៏ចេញវៃរះជិះបាញ់ពីបីក្របចឹងទៅហេមិនមែនពីបីក្របឯមកបងបាញ់មកបងបាញ់មកបងជូនប៉ាសុខភាពល្អសុខសบายទាំងអស់គ្នាតើរើសក្របដាក់ចូលបងវិញសុខស្អាតបាញ់ទៀតបាយបាយសុខសบายបាយបាយជម្រាបលាទាំងអស់គ្នា